បាទខ្ញុំបាទក៏សូមជម្រាបសួរចំពោះពុកម៉ែបងប្អូនដែលកំពុងតាមដានជាមួយនឹងផលិតកម្ម SM ហើយថ្ងៃនេះដែរគេថាមានអ្វីនឹងផ្លែកដើម្បីនឹងបង្ហាញជូនផងដែរតើបងប្អូនបានដឹងទេតើមានកម្មវិធីអ្វីបាទអត់ដឹងទេថ្ងៃនេះគេថាមានតារាអាយ៉ៃជើងចាស់មួយរូបបាទដែលគេថាពីមុនហ្នឹងគេថាគាត់បាត់មុខយូរឥឡូវបង្ហាញជូននៅក្នុងផលិតកម្ម SM ឥឡូវសូមគ្រប់បញ្ជើញមកជួបជាមួយនឹងលោកពូតែម្ដងគឺលោកពូព្រំម៉ាញបាទសូមទទួលយកអរសាទរជូនបាទជួបស្ដីឆ្នាំថ្មីហើយនៅសុខសប្បាយទេបាទសុខហើយនៅក្មួយឈ្មោះអីខ្ញុំហៅឈ្មោះពិសិដ្ឋរាជពិសិដ្ឋរាជបាទអូអញ្ចឹងរាជហ្នឹងជាឈ្មោះខ្លួនយើងឬក៏តកូលបាទឈ្មោះខ្លួនខ្ញុំដែរអូអញ្ចឹងហ៎ព្រោះអ្នកសួរអញ្ចឹងដោយនៅសហរដ្ឋអាមេរិកគេច្រើនតកូលដាក់មកខាងក្រៅណាហ្នឹងហើយដូចខ្ញុំព្រំម៉ាញតែដល់ទៅពេលនៅនេះគេដាក់ម៉ាញព្រំវិញតែដល់ខ្ញុំដូចណាក៏ខ្ញុំសុខចិត្តទៅព្រំម៉ាញអញ្ចឹងដែរព្រោះដល់ម៉ាញព្រំហ្នឹងមិនដឹងមានន័យថាម៉េចទៀតណាពិបាកទាំងថាខ្លួនឯងទៀតបាទដល់ឥឡូវស្អាតស្អាតណាណ៎ហើយលពូក៏យ៉ាងដែរថាលយដែរហ្នឹងមើលទៅបាទអេខ្ញុំអត់ទេបើនៅម្នាក់ឯងអីទេហូបបឈោចិត្តស្ទាវដូចចង់ទៅជាស្ទាវតែខ្ញុំស្ទាវដែរតែស្ទាវចិត្ត9បាទការចិត្ត9ស្ទាវតែស្ទាវខ្ញុំស្លូតណាស់មិនដូចឥឡូវទេស្ទាវពីមុនណាគាត់នៅនេះហ្នឹងវាយស្គរដីហ្នឹងរំទើភ្លឺសវឹងថ្នោតជូរំប៉ះគ្នាដួលចឹងគ្រាគ្នារំទៀតមិនដូចស្ទាវឥឡូវឲ្យតែជន់ជើងគ្នារររឿងចាក់ធ្លាយពវៀនអញ្ចឹងបានគេជួលធុងបាសឥឡូវហ្នឹងមាន2យ៉ាងនៅតាមស្រុកស្រែអីធុងបាសមកបាទណាបាទនឹងលោកសនែលោកប្រមាញនិយាយរឿងស្ទាវស្អីនេះវាចំចំណាញខ្ញុំនេះខ្ញុំវាចូលចិត្តស្ទាវអេងាប់ហើយមើលមុខខ្ញុំទៅអត់មានសេវាមកកម្មបើទៅរស្ទាវងាប់ហ៎អេខ្លាចស្អីស្ទាវគេក្មេងគេធ្វើការមុំមួនណាស្ទាវដូចអន្តិតនោះអីអូអត់បានទេដឹងទេស្ទាវ1ម៉ោង4ដងតែប្រចាស់ដូចបងនេះម្ដង4ម៉ោងណែចង់និយាយ4ម៉ោងស្អីបងប្អូនជួយស្ដាប់មើលអា4ម៉ោងហ្នឹងដូចថាមនុស្សចាស់គេអង្គុយគេហូបបាយម្ដងអញ្ចឹងអង្គុយផឹកតែនិយាយពីរឿងធម៌អា4ម៉ោងទៀតបានហូបទៀតអូចឹងហ៎ខ្ញុំខំលើសូ4ម៉ោងខំព្រឺសវល់តែខ្ញុំថាស្ទាវឥឡូវហ្នឹងគេជួលធុងបាសនោះស្រុកខ្ញុំធុងបាសមួយយប់ប៉ុន្មានស្រុកណាឯង25,000ស្រុកខ្ញុំ400,000គិតទាំងពេតមិនបានគិតដល់ពេតទៀតអាចោះយប់ឡើងវាយគ្នាបែកក្បាលពេតទេលោកអូនជួយស្ដាប់ទៅឥឡូវអញ្ចឹងលោកអូនជាពិធីករណាជួយស្ដាប់លោកប្រមាញមើលកុំសូវយកចិត្តទុកដាក់ពេកពាក្យគាត់ទៅនិយាយទៅប្រមាញនឹងច្រើនដល់ផលខ្លាយខ្លះអូស្អីអត់ឲ្យឃើញគេបែកក្បាលទេមិនតែឥឡូវចង់ឃើញមនុស្សបែកក្បាលស្មើហ្នឹងឯងកុំនិយាយលេងអញ្ចឹងអីអាណាឥឡូវមិនអីទេបើសិនជាបងឯងអ្នកប្រកែអ្នកខ្លាហានអ្នកខ្លាំងមកទុកទល់ជាមួយខ្ញុំមួយនឹងមួយមិនបាច់ឲ្យមានប្អូនទេលោកប្អូនជឿទេចាចាតោះបាច់ខ្ញុំជាមួយប្រមាញលេងគ្នាមើលហ្នឹងចាំទុកជើងបន្តិចណាយើងចង់ដឹងយើងលេងគ្នាមើលតើណាធ្ងន់ជាងណាមកសួររឿងខ្ញុំហ្នឹងដូចងាយធ្ងន់នេះខាងណាឯងហ្នឹងធ្ងន់ចង់និយាយស្អីធ្ងន់អូអាចធ្ងន់ណាឥឡូវទៅណាធ្ងន់ជាងណាភូមិណាស្រុកណាខេត្តណាកំពុងមកចាញ់មកខ្ញុំយូរយូរធ្ងន់ម្ដងទេខ្ញុំក៏ចង់ដឹងដែរតើណាឯងហ្នឹងវាប៉ុណ្ណាណែទៅសួរប៉ុណ្ណាអាចចាំមើលលេងមិនដឹងប៉ុណ្ណាតាន់លេងមិនដឹងស្មាតខ្ញុំនឹងចាអុយមកប្រងតានេះចឹងមង្គលឆ្នាំថ្មីយើងមកយើងចូលចិត្តណាដូចតែក្មួយក្មួយឃើញហ្នឹងសតារាតារាហ្នឹងគេមកអង្គុយហ្នឹងគឺថាសតនាត់គ្នាហើយថាបានមកជុំគ្នាហើយជួបជុំគ្នាឆ្នាំថ្មីឃើញគេស្លៀកពាក់ស្អាតបាតណាចាចាចាំមើលណែតារាតារាមកជួខាងនេះឲ្យខ្ញុំតាណាល្អជាងបងខ្ញុំបើមើលគេនេះតារាតែណៃពពកទៅវិញមើលចង់បាំងតារាគេខ្ញុំលេងជាមួយឥឡូវណាពពកហ្នឹងពពកអាពពកខ្មៅទៀតហើយលោកប្រមាញ់មកហ្នឹងមកបង្អាប់ឬក៏មកជ្រៀងអាយ៉ៃនេះណាចូលឆ្នាំចូលឆ្នាំនេះបើដឹងចូលឆ្នាំហ្នឹងយើងលេងសើចសប្បាយទៅមកបង្អាប់គ្នាទេមុខហ្នឹងដូចអត់សប្បាយមកមើលញ៉ាំតិចមើលញ៉ាំដាក់ញៀវខ្ញុំឲ្យញ៉ាំយូរណាស់ហើយចាំមើលញ៉ាំមកណ៎ណ៎ហ្នឹងហើយវាសុភាពហើយយើង
មនុស្សតម្រងមុខអញ្ចឹងណាមុខមូលអញ្ចឹងផងហើយពោះអញ្ចឹងទៀតតើយើងមកចេញថ្មីមកមើលទៅដូចស្អីមកឯងដូចស្អីមួយទៅយកសាយកទៅបោកញាត់គ្រឿងអង្គសោមទេថ្ងៃណាអង្គសោមអត់ទេខ្ញុំផ្លូវខ្ញុំដូចអត់ទៅខាងហ្នឹងបើខាងដើមឫសទៅហ្នឹងទៅជាមួយតែគ្នាណាគាត់បែកឆ្នៃទេខ្ញុំផ្លូវជាតិលេខ4ណែមកខ្ញុំសួរសិនណាសួរអីតាន់ជាងឯងសួរអីផ្លូវប្រទេសណាធ្វើជាប់ជាងគេប្រទេសអាមេរិកមែនទេផ្លូវប្រទេសខ្មែរហ្នឹងធ្វើជាប់ជាងគេមែនណាធ្វើជាប់ធ្វើជាប់រាល់ខែជាប់រហូតគឺគឺសម្ដេចដាក់ផែនការជួសជុលជួសជុលផ្លូវលំផ្លូវថ្នល់ហ្នឹងគឺការអភិវឌ្ឍព្រោះជាជនកើតច្រើនបើមិនបែកផ្លូវឲ្យមានច្រើនវាស្ទះចរាចរណ៍យល់អត់យល់អត់ស្ទះចរាចរណ៍ជំងឺអីដែលឆ្លងលឿនជាងគេហ៎ជំងឺអីដែលឆ្លងលឿនជាងគេទេជំងឺអីដែលឆ្លងឆាប់ស្លាប់ជាងគេអេតមែនទេឆ្លងថ្នល់ឡានបុកអាអេតហ្នឹងគេមានស្រោមការពារអាឆ្លងថ្នល់នេះអត់ស្រោមងាប់ហ្មងតាមបុកចាំមកថាគ្រោះថ្នាក់ចរាចរណ៍ឥឡូវក៏វាកើតច្រើនតែមិនអញ្ចឹងហ៎ហ្នឹងហើយអញ្ចឹងយើងត្រូវម្នាក់ម្នាក់ប្រយ័ត្នទៅបើយើងខ្លាចឡានបុកហ៎បាទហ្នឹងស្លាប់លឿនមែនមកវាខ្វាំងខ្លួនបានអត់មានបានចែកគេអកយទេមែនសួរអត់បានដាំកូនហ្នឹងចឹងចិត្តផ្ទះខ្ញុំពីម្សិលមិញហ្នឹងគាត់ដាក់នៅឯងដល់ផ្ទះហើយទៅដល់ឃើញអាដែរអាផ្លូវគេខាំងកដាលហ្នឹងបែកជា2ឡានកាមរី1បែបមនុស្សកាមរោគហ្នឹងឯងគាត់ថ្នាក់អីដែរអត់អត់មានគ្រោះថ្នាក់ហ្មងមនុស្សឡានបែកតិចមនុស្សបែកតិចមនុស្សអត់មានគ្រោះថ្នាក់អីមួយអូយងាប់ទាំងអស់តាជាយាយដល់មកជាងហ្នឹងណាយូយូទៅយើងអ្នកព័ត៌មានទៅវិញណាហ្នឹងមែនអត់ទេយើងពីរអញ្ចឹងពិធីខកខបាទអញ្ចឹងដើម្បីនៃកិត្តិយសណាផលិតកម្មនៃលោកម៉ៃសមេតណានៃអក្សរកាត់ SM SM អូបាទអង់គ្លេសបារាំងសួរអញ្ចឹងអូហើយ play now ដល់មាន you know 51ដល់យូរអេឥឡូវវាសុបាយចិត្តជួសណែក្មួយក្មួយវាសុបាយដាសាយើងណាអញ្ចឹងបានចូលឆ្នាំគឺថាផលិតកម្ម SM ហ្នឹងគេធ្វើឲ្យប្លែកព្រោះដល់ហ្នឹងប្រជុំមានណែរបាំប្រជាប្រិយមានណែរាំក្បាច់រាំវង្សារវ័នអីគឺរក្សាប្រពៃណីឥឡូវនេះរឹតតែបង្កប់អាណែណែគេថាគោះកាយលើកដំកើងកាន់តែជ្រៅឡើងគឺថាគាត់តាំងពីសិល្បៈបុរាណដូចយើងអីចឹងហ្នឹងបងឯងតាមបុរាណហ្នឹងអីចុះអាយ៉ៃដែលណាគេដាក់អាយ៉ៃ DJ បុរាណយ៉ាអត់លេងចាញ់ក្បាលណាជាសូមបន្ទុនកាយវិជាចិត្តប្រណិប័តគោរពអស់ញាតិសន្តានជាសូមបន្ទុនកាយវិជាចិត្តប្រណិប័តគោរពអស់ញាតិសន្តានដែលបានអញ្ជើញកែកំសាន្តគ្រប់មច្ឆឋានទាំងប្រុសស្រីបើសិនខុសត្រូវកន្លែងណាសូមទៀតមេត្តាត្រាប្រណីចាស់ករណីបច្ចយោករណីជួសំដីខ្ញុំហួសមិនដឹងជាអាងអីជាសំដីជាឯកលេខជាតោចអក្សរចងោគេទុកជាត្រីមនុស្សកើតមកគេយកសំដីចតំរីនៅគេតែកតែយកភ្លុករីឯឈើគេដាំគេយកផ្លែចោះជាតិខ្មែរកែរកផ្លូវសុខបើខុសទំនងអាចឆ្កងទំនុកមុខជាកើតទុកមិនទៀងទាត់កំភ្លៀងដែលរស់ឬស្លាប់ប្រានតាមចាស់បុរាណលោកថាដោយសារមាត់
លៀចតែរស់ឬស្លាប់ប្រានតាមចាស់បរានលោកដោយសារមាត់វោហាខ្លាំងណាស់គង់មានភ្លាត់អ្នកប្រាជ្ញចេះស្ទាត់គង់មានផ្លេចទុបបក្នុងទឹកគង់តែមានលេចចិនជីអាមេឃគង់ធ្លាក់មកដៃកុកហើលើមេឃគង់ជាប់ជង់ចន្ទងត្បលផោកគង់នៅស្រុកទៀងចំឆាខ្ញីចំណែករូបខ្ញុំសំអាងលើអីចុះពិបាកនឹងលៃថាឲ្យតាន់មើលខ្ញុំនៅជ្រៀងភ្នែកឲ្យសស្លាវបែកដូចចោចោចង់ចាប់មេមាន់បាទដែរមើលខ្ញុំនៅជ្រៀងភ្នែកឲ្យសស្លាវបែកដូចចោចោចង់ចាប់មាន់ភ័យណាស់ខ្លាចម្ចាស់ណាស់គេប៉ះដេញតាន់លេងលេងជន់ជន់មិនងាយអីមកចុះលេងលេងឲ្យញាប់ស្មេមានត្រកព្រមខេអត់ខ្លុយចបៃឯកោតរៈតទីញាប់ដៃជាស្វាយប្រវត្តិនៃតន្ត្រីសិល្បៈអាយ៉ៃរបៀបបុរាណចោះកែកំសានថ្ងៃរាត្រីឥឡូវបានជួបនឹងប្អូនស្រីឡៃអាយចង់លេចរបៀបណាក្លុចដូចគោអត់ចាក់ក្លោះគុណក្តោងចមោះចំពងកិឆាប៉ុន្តែរូបរាងពីក្រោយសង្ហាកូនចៅណាណាល្អម្លឹងអេគេស្អាតចឹងហើយនាងកំឡោះមិនមែនដូចប្រុសដូចកបីយើបងមែនដូចប្រោះដូចក្បៃបឹងមិនកមកពងអាប់រូបអនអីចឹងខ្ញុំឡើងចង់លេងអំពីអ្វីមៀតប៉ប៉ិននាងកំឡោះចអនហ៊ានបើកម្ដងអើបៃដល់មួយនឹងបាផងមៀតប៉ប៉ិនអ្នកកំឡោះចអនហ៊ានបើកម្ដងអើបៃចូលមកអាវ៉ាណាប្រងថ្លៃល្អណាស់ល្អយណាស់ចាក់ក្មេងខ្ញុំមិនក្មេងចាស់មិនចាស់ឥឡូវបានជួបរបៀបបុរាណណាឯងចូលអីទៅក៏ចូលអីបានកល្យានមកបើកឲ្យម្ដងបីអញ្ចឹងហ៎នេះអឺចំោះអត់តែលីងធ្វើដោយអាកាំងអឺហ៎លោកម៉ាស់កូននោះវាមិនដែរមកមើលបើប្រហក3លអត់មានខ្លាចសោះថ្ងៃមុននោះ9ខ្ញុំអត់ខ្លាចផង9អី9អ្នកមកធ្វើម៉េចចូលមកព្រោះព្រោះធ្វើបានខ្ញុំចាខ្ញុំដួលរៀបទាំងអស់ដួលរៀបខ្លួនឯងខ្លួនឯងតែអរអ្នកកាយអើយឯងអ្នកមកបញ្ជាក់បើកម្ដង3ឥសូមជំរាបបាយទៅស្រីម្ដងអី3ចេះស្រីអីថានឹងដូចហួសពេកអូខ្លាចមនុស្សកៃនៅឲ្យដីប៉ុន្តែសំដីដូចនៅទល់មេឃណាឯងញ៉ៃចឹងហួសកៃពេកមកបើកកៃបងម្ដងអី3ខ្ញុំឯណេះក៏មិនថាប៉ុន្តែសូមផ្ដាំទៅអីស្រីណាឯងហ៊ានបើកម្ដងអី3ចុះស្រីអីស្រីក៏ល្មោបម្លេះអ្នកស្មានមិនអ្នកពលផ្ដេផ្ដាំងច្រាំងសកៃមិនក៏មកថាស្រីដូចញើឆ្នេងអស្រីអីស្រីល្មោបម្លេះមកដល់កេះគេឲ្យចូលម្ដង3ស្រាប់ពីងៃខ្ញុំឲ្យបានអ្នកឯងកុំចង់មើលងាយស្រីសូមមកជម្រាបមកកេះឲ្យចូលម្ដងអី3ចស្រីអីស្រីល្មោបម្លេះនៅតែនិយាយអាដាលអាដាលកែសារបីដូចក្បាលដៃញើកែងចំមុខអ្នកឯងដូចកលែងដាក់ប្រឆេះកេះ3ឆាច់តែមិនទាន់សើមប្រេងThank you.
ទៅមួយទឹកដាំហ្នឹងម៉េចអូក្តៅអ៊ុនអ៊ុនដុនអាអៅអូមិនចេះកន្លោះទៀតក្តៅម៉មម៉មត្រូវម៉ៅម៉ៅក្តៅសើសើក្តៅសើសើក្តៅតិចតិចតិចតែទៅក្តៅលឺលបានតែក្មេងហូតាមមកពីអាលម៉ង់មកមើលអាយ៉ៃខ្ញុំឯងក៏ឲ្យត្រឹមត្រូវខ្ញុំក៏ដល់ត្រឹមត្រូវចាប់ទៅចាប់ទៅពេកទៅពេកណែឥឡូវខ្ញុំបង្ហាញបកកែខាងក្លោចេះក្លោអត់ចេះចេះណែដើមចេកដេកចៅដើមណៅដោណៅដើមថ្នោតដោតថ្នើមចាំទាល់ហើយនេះខ្ញុំទាល់អូបើអត់ទាល់គ្លាយគ្លាទៅនេះគ្លាស្អីអូអត់ទាល់គ្លាដល់ពូចង់និយាយផ្សេងគ្លាដល់ពូទេអាក្លោះហ្នឹងអូតែខាងក្លោះហ្នឹងអត់អត់អាមិនទៅក្លោះហ្នឹងប្រលាត់ទៀតអីប្រលាត់ស្អីប្រលាត់ហើយប្រលាត់ហើយអត់អត់អត់ហើយសាច់ឯងអត់មកមកបិសាចអូនអាឡៃសឹងកំបាត់សោកកំពឹងសឹងទឹកខ្លាសាទឹកភ្លឹងសឹងកទួតទួតកន្ទឹងសឹងពោសັດសាទពោសឹងសឹងតកែងតៅតកឹងសឹងសឹងសៀមរាបសៀមសៀមរឹងសឹងសៀមរាបអាសៀមសៀមរឹងសឹងកំពង់ធំសឹងកំពង់ធំសឹងផ្អាវសាវផ្អឹងសឹងលៀបសៀបសៀបចឹងចឹងដឹងមិនវែងចាញ់មួយខ្លាំងអីម្នាក់ឯងมันคลั่งนี่ปន្តែก่อนได้อ้าวปรอลูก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 ปรอฉลาดนะโอ้ยบาดลูกจําเตียวจ้าบาดบาดลูกจําเตียวลูกจําตาตีได้ยิงโจลดาโซมยิงตีได้ฮะดาโซมยิงตีได้ได้โซมจ้าไอ้บาดลูกจําเตียวลูกตาบาดจ้ะนั่นไงจมื้อบาดลูกอมអបញ្ហាអាកាំងធ្វើម៉េចនោះប្រូប្លែនមែន what happened អើបាទអ្នកនាងនាងមិនអានបាទលោកតាបាទលោកតាបាទអូនស្រីបីអូនអត់ចេះជួយគ្នានេះបាទអូនស្រីបីអូនទៅមួយទឹកដល់គេសាប់គ្នាយកច្បាស់ចែកបាទអូនស្រីបីចូលស្តាតអើយចឹងតែឃើញក្មួយក្មួយនឹងសើចសប្បាយចូលឆ្នាំថ្មីចឹងដល់ដល់ពេលចេញនៃខាងផលិតកម្មហ្នឹងអ្នកមើលក៏សប្បាយតាមយើងចឹងដែរអានឹងជាមង្គលមួយយើងធ្វើអីដើម្បីឲ្យគេនឹងសុបាយច្រើនចម្រើនអាយុហ្នឹងហើយដូចអ្នកប្រាជ្ញគេរកឃើញរកឃើញថាបើសិនជាអ្នកចង់ឲ្យអាយុយឺនយូរសុបាយចិត្តអាយុវែងត្រូវរក្សានៃរូបថតចាស់ចាស់ពីដើមមកពីក្មេងមកណាណាហើយនឹងរំលឹកអនុស្សាវរីយ៍ពីដើមមកនឹងល្អល្អកាលពីក្មេងអានឹងចម្រើនអាយុចា៎ចា៎ហ្នឹងពិតប្រាកដមិននិយាយយកមកកំ្លែងណាកន្លែងខ្លះយើងប្រាប់គេឲ្យត្រង់ហ្នឹងហើយខ្ញុំហ៎មិនបាច់សួរអាយុទេស្នេហាគេមិនគិតពីអាយុទេសួរអាយុចឹងអត់ទេបើគិតពីអាយុស្រែណាគេតាមួយថ្ងៃស្អប់ហ៎យើងចង់ដឹងអាយុគ្នាទៅហ៎មិនបាច់ពូកងទៅបានទេមិនបាច់ទេយើងគិតតែកូនចៅយើងចាស់ចាស់ហើយហ្នឹងហើយហ្នឹងហើយឥឡូវជិះគេទៅអូមាញ់នឹងបើកឲ្យម្ដង3ចង់ផ្លេចបាត់ហ្នឹងបើកកាយវិការចិត្តទេអូកាយកម្មវិច័យកម្មមនោកម្មហ្នឹងហើយហ្នឹងហើយ
កាយវិចារចិត្តធោះចេះតើអូចេះធោះច្រើនណាបាទធោះសូត្រមន្តតាំងពីសក្កេសម្ពុទ្ធេយេសន្តាបតិធានយាននីករីមនុនមហាសម័យពីហុងទាំងអស់យានទីគូណាបរាភវៈសូត្រមែនទេអតិខេហ្នឹងវាខុសប្រាប់ខុសចាឡើងធွားគេតែបាក់ហាគេធွားមានតែធွားនេះនឹងបាក់ហាញគេធွားអីព្រោះយើងជាខ្មែរយើងធွားប្រពុតយើងថាស្រួលទេតែមានវៀតណាមវៀតណាមស្លាប់ប្តីយោចេះខ្មែរបៃឡាំបៃឡាំហ្មងអូយដល់ពេលនេះមកដល់នៅចិត្តមកចិត្តផ្ទះខ្មែរនៅមួយខ្មែរដែរនោះប្តីប្តីខ្មែរដល់ស្លាប់ទៅហើយដល់ពេលនេះមកចូលវត្តហើយគ្នានិយាយអត់ច្បាស់ទៅសុំសិលអូថាតាមគេហ្នឹងណាមានមកហ្នឹងមានតាមួយនោះមិនសូវចេះដែរគាត់ដើរតែផឹកថ្នោតជូរអូគាត់ចេះម៉ាត់ម៉ាត់ទៅថាបង្រៀនគ្នាខុសទៀតបង្រៀនអីកន្លែងណែវិសុងវិសុងរខន្ធាយៈអូគាត់នោះគាត់ថាតាមនេះវែនសតោយវែនសតោយដូចមណានាយៈចាំបងគាត់និយាយអត់ច្បាស់វាទៅយូវៀតណាមអាដែងណែទទួលសិលខ្មែរវិសុងវិសុងរខន្ធាយៈអើគាត់នៅវែនសតោយវែនសតោយដូចមណានាយៈអោយដល់ទៅតទៀតទេសារណេនសហបញ្ចសីលានិយាចាមៈចាគាត់ណែចក្តិតលោកនេនចំក្តិតលោកអាចារ្យម្នាក់ទៅចឹងទៅវិញចាអបមាថាបងឲ្យនិយាយចឹងចុះបើគេតែចេះធោះអាចបានលោះចេះធោះគេធោះផ្សេងតែគាត់ចង់រៀនគាត់ចង់រៀនហ្នឹងហើយវែនចតោវែនចតោអានោះដូចថ្មិញវាវែងណាអើវែនចតោវែនចតោដូចស្មណានាមិនកែណាស់បកែណាស់ឥឡូវគេរៀងទៀតទៅថ្ងៃពួកបងអូនចង់សើចផងហើយចង់ស្ដាប់យើងអាយាយនឹងវាមានពាក្យជួនកំណាបការភ្លោងណាចឹងហ៎ណាអោឥឡូវបានជួបបីនឹងអ្នកនាងជាជិតគូចំរៀងតបសំដីចាំមើលចោះក្មួយទាំងប្រុសហើយស្រីរុចថ្លៃកូនសើចសប្បាយព្រោះថ្ងៃនេះជាថ្ងៃយាយជោគថ្ងៃយាយជ័យជាសង្រីមង្គលឆ្នាំថ្មីពីឆ្ងាយបងសូមជម្រាបបាយឆោមឆាយឲ្យបងបរិវាយរឿងអីអីណាអីលេងចោះបងអ្នកចាំឆ្លើយពួយបងពួយហើយស្រីអ្នកសាញ់ស្រីរីករងពងជួនប្រិចបាច់ប្រិចបាច់ប្រងពងប្រិចបាច់អូយតែស្វាមីទាត់ទៅមែនតើណាយកបើទាត់លេងមិញទុនលោកវាអត់ដំណងអាគេពងជួនឯងមកបោងអ្នកបោងបាច់អ្នកបាច់ពួយអ្នកពួយចំណាស់ហ្នឹងគេមិនដឹងពួយចាំណាយប្រាប់បានគេពួយអាហ្នឹងសនំពោហ្នឹងបាច់អ្នកបាច់បាច់មែនអត់មែននេះកុំទាត់ទាល់នេះកុំអីទៅសៃអ្នកសៃសួយអ្នកសួយដឹងទេអាសៃហ្នឹងតែដាក់ជាមួយសួយវាលួយទាំងសៃហ៎សៃអីក៏ផុយមែនធ្វើមិនច្បើសៃមានផុយមានយឺតមានស្ពឹកចឹងណាណែខ្ញុំមកឈរណាឈរចិត្តចាស់ចាស់ដូចគ្មានណាយោមណានេះបងខ្ញុំម្នាក់កាន់តែអន់ណាឈរចិត្តចឹងគ្មានសេវាមកកម្មទេណាដល់គ្នាណារោសាស្ទៀវខ្លាចៃរោស្ទៀវសាកមើលណែម៉ៃមកចង់មើងឯខ្ញុំហីបងបាយខ្ញុំមិនខ្លាចទាំងស្ទីលទេខ្ញុំយកដល់ព្រោះសាជនជាតិអឺរ៉ុបទៀតអូបាច់ទេបើយកអញ្ចឹងព្រឹកឡើងកាទៀវចតទេនាងខ្លាចស្អីណែទៅជាប់ពាក្យហើយថ្មីថ្មីឯចាអេជាប់ពាក្យមួយណាអាបុកពិធីអូតែឈ្មោះបុកពីមុខចេះអត់អន់ទេខ្លាចស្អីខ្ញុំហើយលីសាបែលហីលីសាបែលណាលីសាបែលគេមានពាក់មកុដហ៎ហើយម៉េចអាមកុដតាណាគាត់លោកទិញត្រីស៊ីអស់ហើយ
អោះបាយមានគេជាប់ពាកទេជាប់ជាប់ពាកមានជៀនមានអីមានជៀនអ្ហាជៀនអីប្របាក់រោជាងគេជៀនពេកមែនទេជៀនប្របាក់រោជាងគេជៀនបាត់បាត់ណាតរោណៃណាអាហ្នឹងមកប្រាប់ហ្នឹងជៀនពេកតែនៅផ្សារថ្មីអីក៏មានដែរមុំមកកត់ពេកអីណោះចង់កាច់គ្នាពេកហើយម៉ែអោណាវិញជៀនជាប់ពាកចាមកមានជៀនហ៎ហេខ្ញុំអូជៀនជាប់ពាកហ្នឹងកុំឲ្យនេះមានរឿងមួយហ៎រឿងអីទេអាមុននោះគេថាអាទឹកដោះ 30,000 ដុល្លារហ្នឹងផ្សេងឥឡូវមានជនជាតិអាកៀងហ្នឹងគេមកជាប់ពាកមកយកគ្រួសារខ្មែរហ្នឹងដូចឃើញខ្មែរហ្នឹងសភាពរៀបសារទុនខ្លួនកូនខ្មែរហ្នឹងចេះគោរពឪពុកម្ដាយរក្សាប្រពៃណីទំនៀមទម្លាប់ការការហើយគ្នានោះអត់ទាន់ចេះអង់គ្លេសអត់រៀនអត់ទាន់ណាដល់ពេលនេះហើយវាចាយដល់អីដល់ថ្ងៃការហើយនេះណែគ្នានឹងខ្លាចលោកវាបែកញើឆ្អេះឆ្អាបទៅដល់ជនជាតិគេកុំឲ្យគេដៀលខ្មែរនោះខំទៅមុជទឹកដុសក្អែលលាងដៃលាងជើងនឹងលាងដៃដាក់សាប៊ូច្រើនពេកអញ្ជៀនជាប់ពាកធ្លាក់ទៅចូលក្នុងអារុនរ៉ូមីណេទឹកនឹងបាត់ទៅបាត់ទៅគ្នាភ័យឆ្លេឆ្លាមដឹងធ្វើម៉េចទេខំហៅប្តីវាអត់ចេះអង់គ្លេសចេះសេកទៅវេសវ៉ាទៅវេសវ៉ាប្រាប់ហាញ៉ាវាបាត់ជៀនណោះតែចេះធ្វើដៃហាអាប្តីបានត្រូវការអញ្ចឹងអូដៃចូលក្នុងផ្លុកអានឹងរឿងស្ដាប់គ្នាអត់បានចុះមកទៅទូចេញមកវិញចេញមកវិញស្អាប់រត់ទៅចក្រានបាយទៀតណាចេញមកវិញទៅចឹងទៀតណាតែថាអូបែបត្រូវការមួយទៀតណាផ្លប់ទៀតអេនេះច្រើនម៉េចច្រើនឯ4ណា4ដង4ដង4ដងស្អាប់ដល់លពេលនេះថាបាយដើរចេញមកវិញទុនជង្គង់អាគាត់នៅរឿងបាត់ជាតិទុនជង្គង់ស្អាប់ដល់នេះប្រពន្ធនៅតែកេះទៅចឹងទៀតតែនៅទូលដៃចេះខ្មែរមួយម៉ាត់ពីរម៉ាត់នោះអូមៃហ្គອດស្រីខ្មែរខ្លាំងណាស់បានបាត់ទៀនសុំចាញ់ស្រីខ្មែរជិះសួរតាមត្រូវសិនអូដៃចូលក្នុងអូទៅត្រូវអីទៅណែនាំមួយម៉ាត់ពីរម៉ាត់ឲ្យចេះនិយាយអើគាត់ណែនាំចាំបាច់ទុនជង្គង់អីកាលណាគេមិនជួលហត់ណាបើជួលជួលដល់កឹកណាហ្នឹងប្រហែលជួលដល់កឹកណាបើវាហត់ខ្លួនឯងវិញជួលអីជួលស្អីយេយើងគិតដល់គិតទៅស្អីយើងគិតបានយល់ដូចថាអត់យល់ចឹងវាត្រូវយល់យល់ដល់គិតលោកប្រម៉ាញ់នឹងកូន5ណាអត់ចេះណាថាយល់ដល់គិតជំនាញខ្លួនអ្នកគ្រូអូខ្ញុំអត់នឹកអត់ឃើញអ្នកគ្រូជួយបោះប្រយងឲ្យលោកលោកប្រម៉ាញ់មើងងាយគេមើងងាយស្អីមកចាំបាញ់និយាយពាក្យចឹងចឹងអូចុះបើមិនគិតមិនយល់អូចឹងហ៎អូយើងទៅកលាស់ទៅស្អីបើពាកកលាស់អញ្ចឹងមិនកណោណាគឺទៅចាំចង់ធ្វើការឲ្យពឹងនយោរងទៅញ៉ឹងអើកលាស់មកងាប់ហើយទេអូអ្នកគ្រូថាមិនអាគ្រូពឹងនយោរងបងអីណាណែណែប្រមាញ់ឥឡូវចាស់ទៅការមកខោចឹងខោទៅកលាស់នេះគេមិនកលាស់ទេច្រើនប្រើពាកចានក្បានគាត់មានកតុយនំណែកអញ្ចឹងណាវាច្រើនអញ្ចឹងខ្មែរយើងច្រើនប្រើពាកហើយដែលឬសោពាកចែចៅចែចៅមិនចែចៅហ្នឹងមិនគឺចូលតដឹងទី1ហ្នឹងសុំអ្នកផ្លូវចៅមហាទៅពិភាក្សាគ្នាសួរវងតកូលពូជពងហ្នឹងហ្នឹងហើយចែចៅហ្នឹងមកពិភាក្សាស្អីអូចៅដល់មូលអាចចៅដល់អូលចូលដល់អូវអូចែហ្នឹងចែស្អីចែដល់មូលចូលដល់ម៉ែអូវាពាកទៅចែចៅទាំងអូវទាំងម៉ែហ្នឹងហ្នឹងហើយហ្នឹងអូហ៊ឹមដូចពាកមួយទៀតហ្នឹងពាកស្អីអើសុំទោសបងធ្វើខុសចំពោះអូនអូនសុភាពណាតែអង្វើតិចតណាអាហ្នឹងធម្មតាសុំទោសបងធ្វើខុសចំពោះអូនតែដល់អង្វើតិចសុំទោសបងធ្វើខុសចំពោះអូនអាហ្នឹងមានតែបងឯងទេដែលមនុស្សខូចគេនិយាយបើប៉ុណ្ណេះយកទៅគិតបរិយដល់វៃណែតែប៉ុតគេនិយាយពាក្យសាមញ្ញធម្មតាតែគាត់យកតែដេកគិតខ្លួនឯងតែការប្រីចឹងឯងឃើញពីក្រៅនេះដោះចាញ់មកហ្នឹងហើយហ្នឹងគេមានប្រូជេកទ័រគេប្រចាំប្រីចឲ្យវាមើលឃើញធំអ្នកខ្លះក៏យូរទៅមិនប្រាកដពាក់វ៉ែនតាហ្នឹងអូចឹងហ៎បាទសពមនុស្សរៀងខិលរប៉ាល់រប៉ាច់មកប្រៀបបដូចលុងឡាស្រីអើសពមនុស្សរៀងខិលរប៉ាល់រប៉ាច់មកប្រៀបបដូចលោកលោស្រីខ្ញុំសូមប្រាប់ទៅប្រុសស្រីមកប៉ះជើងដៃវាមិនបានឡើយស
សូមប្រាប់អ្នកកំឡល់បងឈបង្កិនចិនបងកាយផ្ទះដៃតែខ្ញុំឲ្យលោងទៅធ្វើចឹងទៅពាក់ហ្មងអញ្ចឹងសាយដាក់លោងសំឲ្យវាពួកជើងចេះសូមប្រាប់មកបង្អាប់ទៀតមែនហើយនិយាយជ្រុំញយញយពេកតិចមកភ្លៀងបាក់ជើងខ្ញុំញយពេកអូខ្ញុំលើកជើងឲ្យតែចាំសូមប្រាប់អ្នកកំឡោះខ្ញុំសូមប្រាប់មីបងអាហើយសូមជម្រាបកុំកន្តាយបងឲ្យរូបអូននៅក្រហមមុំល្អណាស់ល្អយណាស់ជម្រាបប្រសាដល់លៃចាស់ទុំអញ្ជើញញ៉ៃមើលលៃសាច់ក្រមុំគាត់អ្នកខ្ញុំនៅចិត្តជាងគេអ្នកកាអើយអើយអ្នកជឿខ្ញុំម្នាក់ឯងថាខ្ញុំនៅកំមុំតែមួយនេះឈួតវាស៊ីបានតែមនុស្សឈួតអូយបានតែមនុស្សឈួតក៏ឲ្យរួចខ្លួនណាចាំគេមិនស្អីណាឲ្យចាំមិនតាមមួយមើលសុខសុខអូចាំមនុស្សឈួតតែដឹងថាឯងនៅកំមុំនោះគេជាមិនឈួតតែយើងថានៅកំមុំគ្នាចេះជឿទៅជឿអីអូស្មានវានឹងវានេះបានដឹងថាឯងនៅកំមុំទៅជិះហ្នឹងហ្នឹងនិយាយវិញឆ្ងាយអាតែបែកចំហធំចំហតូចអត់មានរុនដល់ដង្ហើមដល់ហានតាមមាត់ស្អុយមាត់ងាប់គេក៏ងัวអត់ចំហគេនិយាយបានតែមិនចាំចំហធំមកនិយាយថាក្ងួរហ្នឹងតែវេទនាណាវេទនាស្អីអាក្ងួរទៅវេទនាអ្នកលក់នោះវិញមិនបានទៅវេទនាអ្នកលក់វេទនាអ្នកលក់ទៅថៃក្ងួរទៅទិញនំបញ្ចុកអាយាយរ៉េនំបញ្ចុកមកបាក់ដៃញ៉េញ៉េនំញុកញ៉ាណាញ៉ាំហុយញ៉េញ៉េដាក់ផ្លិតដាក់ផ្លិតណាល្បោយណាឆែតនឹងកឆែតតែនិយាយហ្នឹងក៏មកលះហានលួនចុះតាមភូមិដាក់ម្រែកហើយអង្គុយណែចောင်းហោចောင်းហោក៏តឹងសរងក៏ក៏លួតសរងមិនដល់លើនេះនោះអត់ដឹងអង្គុយទៅធ្លាក់អាថ្នាក់សពតបាត់ហ្នឹងហើយនិយាយចេះចាប់នំចប់ឲ្យវាចាប់ចាប់វាបានមកចេះជ្រុំជ្រុំញ៉េដាក់ញោមញ៉េដល់ពេលនេះមកទូវាត្រឹងចកញ៉េហួយហេកយាយថាអេអំបិលម្ទេសមានណាឲ្យរស់រួយម្រេចមើលឲ្យស៊ីកាទៀវហ្មងយាយរួយហែកហើយគាត់នៅខំអំបិលម្ទេសទាំងចានណែឯង5រៀលអា500ឲ្យទៅស៊ីធ្វើដូចស៊ីកាទៀវអញមានម្រេចណារួយឲ្យនៅថាយាយរួយហែកអូយាយនឹងខឹងរស់ម្រេចរួយវាយាយនឹងដាក់អំបិលម្ទេសចាក់ចូលចានវាដល់ពេលវាដាក់មួយម៉ាត់ហិលហើយវាចាប់ម្ទេសបាននេះនឹងបោះចូលក្នុងសពតយាយរួយហែកអីបងអំបិលសុទ្ធតែម៉ាននេះចាំអីមានម្ទេសទៀតអត់ចេះចាក់ចូលចានវាស្អិតកើតប្រាប់ហើយតាមបានឃើញវាប្រាប់ហើយទេវាតំណាងហើយបានវាចេះប្រាប់បើវាមិនប្រាប់មានណាមកទិញទៀតមិនបាច់នៅជួគ្នាហ្នឹងណាណាខូចបងឯងហ្នឹងកុំយាយខ្ញុំសត់ស្បត់ជូនប្រពន្ធហ្នឹងមែនណាបរិយក៏ឈប់ស្រាក៏ឈប់ស្រីក៏ឈប់ឲ្យប្រពន្ធដឹងទុកទាំងអស់ឯប្រពន្ធស្ដាប់ឮមានណែមានម្នាក់នោះណែមិត្តភក្តិគ្នាស្រីស្រីណាគេការមួយឆ្នាំម្នាក់ហើយតែលឺថាម្នាក់នោះដូចថាអត់មានមង្គលទេដូចថាចេះតែឆ្លោះគ្នាជេរគ្នាប្តីនឹងដើរតែផឹកស៊ីហើយអត់ចូលផ្ទះទេអញ្ចឹងទៅក៏គ្នាកើតទុកពិបាកណាស់ហើយអ្នកដែលមានសុភមង្គលនេះណែស្រីហ្នឹងគេទៅសួរសួរនាំមិនទៅហងនៅស្រុកខែនោះតែមិនទៅហងប្តីហងឯងហ្នឹងមិនទៅហើយឬថាខូចណាស់នោះណាមិនទៅហើយឯនោះគេឆ្លើយលើទៀតឥឡូវគាត់ឈប់ហើយកុំនិយាយរឿងគាត់ឥឡូវហ្នឹងគាត់កែអស់ហើយគាត់លែងហើយឥឡូវនោះលែងហើយឯនោះក៏រឺទ្រូងអើអញគេប្រាប់ថាអញតឹងទ្រូងណាស់ឥឡូវបានអញ្ចឹងស្រួលហើយហ្នឹងហើយគាត់លែងហើយឥឡូវហ្នឹងបរិយក៏លែងស្រាក៏លែងស្រីក៏លែងឥឡូវលែងតែក្បាលអញទៀតនោះអណិត
គាត់ហ្នឹងលោកអើយហ្នឹងហើយគេបើថាប្តីដល់ប៉ុណ្ណឹងហើយក៏គូកំទុកដែរវាតបៅត្រង់ណាចាហ្នឹងហើយយើងត្រូវមានគេហៅថាកំចាត់អំពើហិង្សានោះសិតស្មើគ្នាសិតស្មើគ្នាតែបរិបរៈខ្លះក៏កុំធ្វើឲ្យប្រពន្ធខូចចិត្តអ្នកខ្លះនោះប្តីធ្វើឲ្យខូចចិត្តទៅរត់ទៅចងកសម្រាប់ខ្លួននោះចងកអីមួយលោតទឹកលោតទឹកគួយច្បាស់គួយច្បាស់ឡើងផ្លែតគេខូចចិត្តនឹងសង្សារគេទៅដល់សុំបួងសួងសុំជាតិក្រោយកុំឲ្យជួបប្រុសរស្យាខ្ញុំសុំសម្រាប់ខ្លួនចាប់ប្រងលោតលេងបលិសតើឃើញជុងភ្លើងចុះចុះតាមចុងខ្ញុំបាញ់ងាប់ឥឡូវចុះចុះចុះចង់ចុះចុះមកជាប់ហេកុំបាញ់ខ្ញុំខ្ញុំចុះហើយអើឥឡូវនឹងយើងគិតមើលប្រងសម្រាប់ខ្លួននៅខ្លាចគេបាញ់មួយទៀតគិតមិនឃើញមួយទៀតមួយទៀតទៅចងកអាអាទៅចងកចាំទៅដើរទៅផ្ទះទៅដើរកាន់ចលោះពើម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 ហឹកចាំទៅដល់កងដើមកដោលហ្នឹងណាដល់នេះគេទៅតាមគេទៅតាមគេតាមមានម្នាក់គេថាអូចុះមិនក៏មិនដើរចងហ្នឹងដឹងចងកហាអូយោចលោះធ្វើស្អីឆ្លោះអីខ្លាចពស់ចឹកងោះហ្នឹងហើយចាំបាត់នេះហើយចាស់ស្អែកឡើងគេលែងយកចលោះទៅហើយទៅទាំងថ្ងៃទៅថ្ងៃទៅដល់ដើម7ដើម7ប្រងឡើងនៅឈរទីទៅទីទៅអាតានឹងតាមើលទៀតណាតាតាចុះមិនឡើងឡើងអីក្រងចើចងំហ្នឹងអីឡើងចងកកខ្លាញ់ក្រងកាមសួរបងឯងតិចណាសួរសួរថារយយកអត់ដែលដេកសោះហើយបាទអត់ដែលដេកសោះហើយបានសម្រួលរឿងមកវិញតាំងមិនខ្មិចរឿងវាចេះរត់ចូលមួយថ្ងៃគឺថារឿងគឺមិនចេះចប់ហើយចុះប្រពន្ធបានដេកបានពូនណាឯងក៏សម្រួលរឿងឡើងឡើងណាអូយប្រពន្ធឯងមកមានរឿងមួយយើងយល់ហើយបងឯងកូនមកណាខ្ញុំដែលមានកូនតិចច្រើនហ្នឹងអត់មានកូនអត់ទេមានខាងប្រពន្ធកូនប្រពន្ធហ្នឹងឯងកូនបងឯងណាដឹងខ្ញុំតែទៅឆ្លងទលេខ្ញុំឆ្លងទលេចាំបានស្នេហាមុននឹងគេស្រឡាញ់នេះគេត្រូវស្បត់ស្បែកណាស្បត់ស្បែកឲ្យស្បត់សិនចាំយើងស្រឡាញ់ណាងាយស្បត់មួយរួចហើយគេគូសង្សារគេនឹងដូចថានាងនឹងគេតាំងតែពេកហើយនៅខាងប្រុសនឹងគេចេះតែលួងណាបើសិនមិនឯងណែព្រមព្រៀងនៅបកុលខ្លួនឲ្យបងណាបងសុខចិត្តខ្លួនឯងធ្វើម៉េចក៏បានណាបងស្បត់ស្បែកដល់នាងនឹងបាក់ចិត្តអញ្ចឹងបងឲ្យទៅស្បត់មុខអ្នកតាឲ្យអូនទៅដល់ស្បត់នោះគេដាក់ពាក់ដាក់វ៉ែនតានៅកន្លែងលោកតានឹងហើយគេសុំសុំលោកតាជួយជាសាក្សីគូសង្សារខ្ញុំនេះខ្ញុំមិនអាចបែកចិត្តពីនាងបានទេទោះបីបានខ្លួនប្រាណក៏ដោយក្នុងមួយជីវិតនេះគឺខ្ញុំណែស្បោះម៉ាក់តែមួយនឹងគត់បើសិនជាខ្ញុំក្បត់នឹងនាងសុំឲ្យវត្ថុស័ក្តិសិទ្ធិជាពិសេសលោកតាឲ្យកាច់កខ្ញុំបំបាក់ឲ្យខ្ញុំជីកប៉ាល់ហោះកប៉ាល់ហោះធ្លាក់ឲ្យជីកទូកឲ្យទូកលិចជីកកណូតជីកកប៉ាល់ឲ្យលិចងាប់ចានាងនឹងគេអាណត្តិគេទៅទុំមាត់បងប៉ុណ្ណឹងបានហើយអូនព្រមព្រៀងហើយតាមគ្នាទៅផ្ទះសំណាក់ដល់លោកអាចារ្យនោះរួចរាល់ចាំថាអូបងភ្លេចវ៉ែនតានៅកន្លែងណែណែលោកតាហ្នឹងហើយណែទៅមកផ្លែតនាងនឹងគេនៅម្នាក់ឯងចាំមកដល់ពាក់វ៉ែនតាហើយសំលន់លោកតាណែលោកតាខ្ញុំមិញខ្ញុំថាលេងទេណានិយាយលេងទេពុកកាច់ខ្ញុំមកប្រុសដូចគ្នាទេតែលោកតាឯងនៅពីក្មេងមិនដឹងផៅមកជាតែនេះមកលៀបៀវិញមៀសំលន់លោកតាយកមកអាចាប់ដល់ថាលោកតាឯងហ៊ានតែកាច់ខ្ញុំមើលខ្ញុំលើកទម្លាក់ទឹកលើកក្រមដាក់ចូលក្នុងទឹកយកឡើងវាសອບធ្វើជ្រក់ទឹកលោកតាសອບពីឯងនោះហ្នឹងហើយហ្នឹងអញ្ចឹងបានថាឥឡូវគេអាហ្នឹងដោយអាវាសອບដីវាសອບដីមិនខ្ញុំចូលពីលើកប៉ាល់ហោះពួកម៉ាគេដើរចង្អុលអានេះដីអាញអានេះដីអាញអានេះដីអាញហ្នឹងអូយេរាប់រយហិតារបស់វាមែនពួកម៉ាណាហ្នឹងហើយហើយតាំងខ្ញុំទៅអាមេរិក7ឆ្នាំហើយខ្ញុំមិនដែលនៅដី1ឡូ1ម៉ែត្រការ៉េអីគេទេដល់នេះអូណាដីអញមកកណោមិនមិនចាយចាំមើលអញលក់មកប្លង់ចែកគ្នាចាយណាចាអានេះដីអញនេះដីអញចាប់យប់ហ្នឹងចិត្តភ្លឺចាប់វាទូរស័ព្ទមកខ្ញុំហ្នឹងហើយអូអាពួកម៉ែអញដើរចង្អុលវាល្ងាអានេះដីអញអានេះដីអញ
យប់មិញអញយសពឃើញដីឡងវិញអាមិញអាដីវាក្រោកតបានថាអើថ្ងៃហ្នឹងឯងរបស់អាអញរបស់ឯងមែនតែដល់អនាគតទៅឯងរបស់ដីវិញហើយបាទទៅចឹងអត់ចង់ងាស់ទៅមកកាប់ដីហ្នឹងអូគញ្ញាចឹងបានបងឯងគប់ចង្អុលគ្នាក្តាញ៉ឹងចង្អុលអីខ្ញុំដៃចង្អុលដីគេណាហ្នឹងឯងបងឯងមានដីឯងតែដីជាប់ឡានទុកពីថ្ងៃហ្នឹងមិនបានអត់លៀងទឹកចឹងនេះលៀងមិនដីខ្លាចងងងអញ្ចឹងផងបើកឡានទៅជាប់ដីយកសំទុកក្នុងផ្ទះហ្នឹងហើយអេកូនចៅចាក់ស្មុកឲ្យសបើមែនអេយើងដូចយូរដែរតែអេកុំស្ទាបបងអាចជើងបោះសម័យបោះទៅយើងបោះសម័យផ្កាអើយផ្កាដងជាប់ដើមត្រូវទឹកសន្សើមរីកស្រស់កាន់ឡងបែបបានឬទេបានទេសុំ25000ក្រោយពីផងមិនក៏ហងផ្លាញ់មកលើបាត់សម័យបាត់សម័យខ្ញុំមកធ្វើអីឡោះបាត់សម័យអើបាត់រំពងរំពងហ្នឹងហើយអេឥឡូវបងឯងជាមកស្អីក្រោយគេចង់និយាយស្អីក្រោយគេអាអូក្រែងយើងកាអើយកាដោះជាប់ដើមហ្នឹងក្រែងយើងហ្នឹងតួផ្កាហ៎ចាអានឹងហើយអូចុះខ្ញុំទៅថើបក្រោយគេមិនក៏យកដល់30000គេឲ្យថើបសណាងហីអានឹងហើយអ្នកខ្លះគេសុកចិត្តឲ្យថើបដៃផងគេមិនឲ្យថើបផ្កាទេមនុស្សឈួតហ្នឹងគេតែយកថើបដៃអន់ទៅវិញអន់ខ្ញុំសុកចិត្តថើបដៃមិនបានថើបផ្កាបានផ្កាទេបើថើបដៃបានទាំងអស់មិនបានបានទាំងអស់គិតមើលអាពេលមុជទឹកឃើញហ៎តែឯងមិនតោកតោកប្រូកន្លែងតោកអស់ដៃមួយដូចថើបគ្រប់កន្លែងអូកន្លែងឆ្ងាយណាតាមមើលតាមគេដោះទៀតអាហេមិនបាច់តាមមើលគាត់យើងសម័យមើលអញ្ចឹងខ្ញុំបានគេថាមនុស្សស្រុកស្រែមួយទឹកខ្លះកម៉ាអ្នកចំការមួយទឹកខ្លះសរុងអ្នកទីក្រុងមួយទឹកអត់ខ្លះអីទាំងអស់មិនបានអត់ខ្លះអើគេមានបន្ទប់ទឹកគេគេចាំមិនខ្លះទៅអីអាខ្លះនាំនេះអីអញ្ចឹងដៃឯងមានតែដៃឯងវាអត់មានទើសកសែងទើសអីតើចាំមកនិយាយពីគេមិនចង់និយាយជាបាត់អីមកបាត់អីបាទជាបាត់អីបាទនេះបាទនេះបាត់ស្អីខ្ញុំដូចចង់និយាយរឿងបាត់បុរាណបាត់បុរាណមិនអើបាត់ពីដើមណាហ្នឹងឯងបាត់ពីដើមហ្នឹងមិនបាត់ពីដើមអ្នកខ្លះវាទៅសេខុសហ្នឹងឯងមិនអត់សេខុសមើលពលដូចបាត់រំដួលគេចេះរំដួលគេចេះទៅកន្លែងមួយនោះក៏ចេះភ្នំពេញវិលវិញមិនថ្ងៃ4ម៉ោងជាងមកដល់ក៏ចេះអូយបើទៅយកបាត់ព្រែកឯងនេះព្រែកឯងនៅឆ្ងាយឆ្ងាយដាច់អាឡៃ20នាទីគេចង់និយាយថាទំហំចិត្តដែលស្រឡាញ់នៅឆ្ងាយក៏មើលឃើញចិត្តដែរយល់អត់កុំលងងពេកកែងលោអ្នកសសេរនឹងសវណ្ណមិនដឹងទេព្រែកឯងមើលតែពីមុខវាងឃើញទៅយកព្រែកឯងនៅឆ្ងាយឆ្ងាយដាច់អាឡៃហេអានោះគេចង់ចិត្តដែលស្រឡាញ់ឆ្ងាយក៏ដូចចិត្តដែរឥឡូវថាត្រូវចុះត្រូវបាត់មួយទៀតបាត់បុរាណម៉េចបាត់សរាយដែតទៅជាអាំឲ្យស្រីអាំពពុតបានផ្ដាំឲ្យអាំដោយបងវាទៅជាពពុតនឹងមេដើមណែកុំដាច់ឆ្ងល់ច្រើនពេកលោកប្រម៉ាញ់ពាក្យពេចកូរ៉ានគេបំភ្លៃចឹងហ្នឹងគឺគេចេះមិនដូចឥឡូវទេខ្ញុំដើរអួតហ្នឹងអួតអីខ្ញុំអ្នកខាងបុរាណប៉ុន្តែខ្ញុំស្រឡាញ់បាត់លោកសិនស៊ីសមុទ្រណាបាត់អីបណ្ដាខ្ញុំចេះថាមានណាស់ព្រោះជាងលោកសិនស៊ីសមុទ្រយើងទេបងប្អូនឥស្លាមហ្នឹងហើយគេអស់បងគាត់មានសមត្ថមួយដែរណោះគាត់ថាសិនស៊ីសមុទ្រដាំប្រគោះតែបើផ្អែមហើយថ្នមចាញ់សមត្ថយើងហើយគាត់ស្រែកអើកកជ្រុលគោមគាត់ស្រែកអើកកជ្រុលរោមឯលើគាត់ណកើបាក់សមត្ថជ្រៀងណាចាចឹងធម្មតានេះតែដល់មកចាញ់ចាញ់ខ្មែរផ្លុំផ្លុយមិនបានចាញ់ខ្មែរផ្លុំផ្លុយតាមួយពងផ្លុំផ្លុយហើយស្អាបបងប្អូនឥស្លាមផ្លុំចត់មកបាត់បានរៀនសួរចាអឺលោកតាអាហ្នឹងគេធ្វើពីស្អាយដល់ហ្នឹងម៉ែថាធ្វើពីអស័យគេកេះគ្នាគេមកវោហ្មងអើយអស័យតមួយព្រោះលងុំតមមអស័យមកគុំនឹងព្រោះប៉ុណ្ណាតែប្រងឲ្យតាហ្នឹងទៅផ្លុំមកគុំឲ្យគុំគេគាត់ចង់និយាយថាតែមកដើមព្រោះហើយតើច្រើនដើមទៀតនឹងព្រោះយ៉ាងណាហ្នឹងហើយអាណាឲ្យបងឯងទៅចង្កឹតខ្លុំទៅថ្ងៃចេះតែនិយាយឲ្យមានពី
តែច្រៀងមួយបាត់ច្រៀងមួយបាត់ហ្នឹងខ្ញុំច្រៀងបាត់ជួយភួស្រែស្រីអលំនាំបាត់សុំច្បាប់ចៅក្រមអអញ្ចឹងសុំច្បាប់ចៅក្រមម៉េចស្រីនេះគេពឹងពាក់ឲ្យទៅជួយភួជួយភួអភួពេលថ្ងៃទៀតជួយពេលថ្ងៃហ្នឹងយកប្របាក់មើលស្មៅបងខ្ញុំក៏យើងជួបគ្នាជាច្រើនហើយហ្នឹងហើយមនុស្សចាស់ជួបយូរប៉ុណ្ណេះវាល្អណាស់ហើយចាហ្នឹងហើយមានតែចាស់បងឯងដែលជួបបានយូរជាងគេនោះបាទចឹងហើយខ្ញុំជួបទៀតបានទៀតជួបទៀតបានទៀតបាទសម្រាប់តែកន្លះម៉ោងជួបទៀតយូរទៀតអូបកែណាអញ្ចឹងមិនអីទេខ្ញុំខ្លាចបងឯងឥឡូវយើងបែកគ្នាប៉ុណ្ណឹងចាស់ចាំបន្តិចទៀតយើងជួបគ្នាទៀតអញ្ចឹងហ៎ហ្នឹងហើយបាទចាចាអញ្ចឹងសូមបងឲ្យជ្រៀងជូនពរជ័យសិរីសួស្តីដល់លោកអ៊ំលោកមីងលោកពូព្រមទាំងកុមារាកុមារីចាបាទនៅក្នុងប្រទេសឬក៏ក្រៅប្រទេសចាសូមឲ្យទទួលស្គាល់នៅកណ្ដាលសមុទ្រក៏ដោយចាចានឹងពួកនេសាទហ្នឹងហើយអត់ទេហីអេអេអោកណ្ដៀងអើយដៀងរើយអោបូនណៃអេបើអើយដោះរៀងអើយអោមាត់បាំងអើបងឃ្លាតហើយអីពីពៅ
្រលឹងអេសុំនាងហើយកុំខឹងព្រោះនេតិយខ្លីតែមុននឹងឃ្លាតញាតសន្តានអោលោកាយអើយខ្ញុំបាទសូមជូននៅពរជ័យអើលោកប្រកបហើយអេតែសុខសេរីងអេក្រោយចូលហើយឆ្នាំថ្មីមានជ័យមានអើយជោគអើយសម្បត្តិសម្បោហចូលអញអោបងអើយបងអើយតុកទូតបតែងច្រើនក៏គុកពពលោកអេអងៃសុំមានអើយចៃជោគឡាស់ឆ្នាំមកអើយថ្មីអើយសូមជូននៃពផលិតតកម្មអោលោកកាយអើយលោកកាយដែលឈ្មោះមេតសម័យអើយម៉ៃសមេតហ្នឹងតែវាតាមអាមេរិកកាំងគេបែរទៅអញ្ចឹងបងប្អូនគាំទ្រហើយអេទាំងយប់ថ្ងៃអេអើយសូមផលិតអើយទៅកម្មនេះនៃបានជ័យអើយជោគកើអើយអេសអមបាទនៅក្នុងប្រទេសក្រៅប្រទេសក្រៃចាសូមលាបាទជាពិសេសសូមលាដល់អ្នកមើលទាំងអស់អ្នកដែលសម្រាប់អត់បានមើលដឹងលាមិនចាចាខ្ញុំលាចាសូមលាយើងសួរដល់លោកស្រីអ្នកនាងកញ្ញាក៏ជាប្រិយមិត្តទាំងអស់ដែលតែតែគាំទ្រទស្សនាជាមួយនឹងផលិតកម្ម SM ចាគឺថារដូវបុណ្យចូលឆ្នាំបានកន្លងផុតទៅហើយហើយជាមួយនឹងផលិតកម្ម SM ចាក៏តែតែគាំងាមនៅអ្វីដែលជាភាពសប្បាយរីករាយជាច្រើនចាមកផ្ញើជូនទៅដល់លោកស្រីអ្នកនាងកញ្ញាបានទស្សនាផងដែរលោកចៅស្អីគឺឲ្យតែឃើញមុខមកកូនធំផងពាក់លុយអត់សមសោះពាក់លុយនិយាយដើមបានលឺខឹងហ្មងខឹងម៉េចខឹងព្រឹកមិញទើបលឺខឹងទើបលឺខឹងហ្នឹងហើយខឹងស្អីគេខឹងនៅ
ខាងកុំនិយាយដើមយើងនិយាយទៅមុខមុខទៅអូបើថាបងឯងខ្មែងថាម៉េចខ្លាំងមិនអេមិនប្រាក់ខ្មែងខ្មែងទេគ្រាន់ថាខ្មែងខ្មែងគេដើរលេងចូលឆ្នាំសบายមិនចឹងហ៎ហើយយើងចាស់ចាស់ទៅដើរលេងតែណាមានតែអង្គុយមើលចៅមើលផ្ទះចាំផ្ទះចាំសบายមិនថាចឹងហ៎ទេចូលឆ្នាំទៅវត្តគេដែរចាទៅហើយវត្តចូលឆ្នាំហ្នឹងក៏ដោយថាហើយយើងមានប៉ុនមានទៀនណាវាមានប៉ុនកឋិនប៉ុនចាយ4ថ្ងៃប៉ុនចម្រើនបជនប៉ុនកាប៉ុនចុះសីមាចាសពគ្រប់បែបយ៉ាងចឹងហើយថាប៉ុនរហូតប៉ុនក៏មានរហូតចាចាចឹងបានថាសบายណាស់ឥឡូវខ្វែងគេចង់ឃើញមួយថ្ងៃព្រោះអីលោកប្រមាណបាត់5 6ឆ្នាំនេះមិនថាចឹងណាបាទតែមិនឃើញមុខ6 7ឆ្នាំហ្នឹងក៏ចំណាំនឹងដល់ឃើញមុខឥឡូវគេថាមួយថ្ងៃនេះកាលតែក្មេងទៀតតិចជាដសារក្មេងឯងយើងមិនមាន់ចិត្តចាស់ណ៎អញ្ចឹងណាគេចង់ចាស់ហ្នឹងអូបាទចង់ចាស់ហ្នឹងបាយខ្សែបាននៅក្មេងរហូតបាទបាយខ្សែធម្មតាអីអ្នកដូចនៅសាច់ចាំដែរសាច់អត់រត់ចោលឆ្អឹងបាត់តែសាច់នេះចង់ចាស់ណាបាទអើយហូបអីចាហូបអីបងអើយបងអើយគេថាចែកបើយើងចំណាក់ដឹងហើយវាឲ្យយើងព្យាយាមហូបផ្លែឈើឲ្យច្រើនដើម្បីឲ្យសាច់ស្អាតក្មេងវាថារួចហើយរឿងហូបផ្លែឈើហ្នឹងអូថៃហូបផ្លែឈើច្រើនវាទៅសាច់ស្អាតហ្នឹងហើយក្មេងវាថាហូបផ្លែឈើច្រើនសាច់ស្អាតមិនគុំមិនគុំមើលសត្វស្វាវាស៊ីតែផ្លែឈើគូតនៅតែក្រិនហ្នឹងនោះសាំធម្មជាតិវាត្រូវស៊ីអញ្ចឹងអញ្ចឹងហ្នឹងហើយខ្ញុំសឹកហូបផ្លែឈើចាក់ថ្នាំចែកអញ្ចឹងណាបងអូអូចាក់មួយថ្ងៃបានជុលអូចាក់តែមួយមួយជុលណាអញ្ចឹងហ៎ចាហើយចាក់ពេទ្យណាចាតាមពេទ្យណាគេមកចាក់ឲ្យអូខ្ញុំពេទ្យរត់យើងហ្នឹងអញ្ចឹងថ្ងៃណានេះខ្ញុំមកចាក់ម្ដងបាយទៅពេទ្យទេពេទ្យហ្នឹងដុំឆែកយើងចឹកពឹងឲ្យចាក់យូរហើយតែខ្ញុំសារាងខ្ញុំមិនដូចគេទេម៉េចគេសើស្ងោសារាងខ្ញុំអត់ទេអូអត់ចាក់ឲ្យខ្លាច់ទេតំណោះអូសារាងខ្ញុំស្ងោលួយផ្ទៃអស់ហេសារាងម៉ៃធ្វើពិសេសគេអីឥឡូវអត់ទេគេសើមកវិនិយហ្មងបោះស្រោមចិនចាក់ហ្មងអូអញ្ចឹងហ៎បាច់ស្ងោបាច់អីទេឥឡូវសារាងគេទំនើបចាក់ឲ្យបោះចោលចាក់ហ្នឹងហើយស្ងោហ្នឹងវាសារាងម៉ៃចាក់ឲ្យបោះចោលដែរអត់ទេសារាងខ្ញុំចាក់ឲ្យលៀងទឹកទុកអេមិនក៏មិនបោះចោលយកម្ចាស់ទៀតតែតំណោះគេអត់ទេបើយើងចាក់តែម្នាក់ទាំងមិនទេតំណោះទោះចាក់ឆ្លងឈាមឆ្លងអីគេទៅបាននេះបានវាឆ្លងរោគបែម៉ាញ់និយាយវាកងកេរឡើយកងកេរស្អីខ្ញុំបងឯងនិយាយស្អីក៏មិនដែរត្រង់ណាអឺចុះចំណាស់ណែហើយរត់ត្រង់មិនបានទេតាំងពីក្មេងមករហូតដល់ឥឡូវវាច្រើននិយាយខោអីខ្លះចឹងហ៎តែឡើយចង់ដឹងលោកបញ្ញាគ្នាបោះគ្នាចាំអូលេងសើចសម្លាប់មកបានក៏សូមគោរពមេឃុំជំទប់ក្រុមព្រឹក្សាខ្ញុំបានប្រុសមាណក៏សូមគោរពមេឃុំជំទប់ក្រុមព្រឹក្សាជាជំទាវឯអដាមលោកអុកញ៉ាលោកមុខលោកតាលោកយាយគោរពពិសេសបងប្អូនខ្មែរដែលនៅក្រៅសមុទ្រអាននាយជាពិសេសបងប្អូនជនជាតិខ្មែរដែលនៅក្បែរសមុទ្រទីក្រៅអាននាយគោរពលោកតាលោកមីងលោកយាយដែលបានចំណាយពេលវេលាអញថ្ងៃនេះជាថ្ងៃជោគថ្ងៃអីជ័យសេរីសួស្តីទាំងអស់គ្នាបើចឹងគោរពអ្នកមីងអ្នកមីចាំស្ដាប់សន្និធិពាក្យសម្ដីឥឡូវបានជួបគ្នាម្ដងទៀតនាងនាតចង់សួរពីរឿងអីចង់សួរពីយប់ឬសួរថ្ងៃបរានចបងមិនមែនអ្នកប្រាជ្ញព្រឹទ្ធអដ្ឋកោវិតវិញ្ញូជនជាអ្នកប្រពន្ធឬអ្នកកវៃឋានៈជាអ្នកច្រៀងអាយ៉ៃអាចស្រាយសំដី
ជូនស្រីបានណាឯងចង់សួរពីសម័យឬឲ្យបងឆ្នៃបែបបត់បូរាណចបងមិនអួតថាខ្លួនចំណានតែអូនសួរបានណាស្រីស្រស់កាតែបងមានប្រពន្ធឬនៅកំឡុងនៅទេស្រីស្រងមើលទៅសំអស់ចាបាទល្អអើយមហាល្អមើលមកផ្លែដូចសឹងសាឡាបងកូនចៅលោកអស់ម៉ាណាសឹងលោកគ្រូភក្ត្រាបំរឹងញញឹមពព្រៃអស់លោកជួយមើលមកងើចុះសំតាំងពីជើងរហូតដល់ដៃសំលៀកបំពាក់កូនតន់សម័យសំតាំងពីអាយរហូតដល់ខោខោយកពីនោះមកយកពីណាយកពីជប៉ុនជប៉ុនឯងឃើញទៅសារថ្មីហូតហ្នឹងហើយគេផ្ញើតាមបាវមកហើយបើតាមពីហ្នឹងណែចាតាមបាវទៅអូទៅជួអើឃើញចាំប្រាប់ត្រង់ចឹងទៅអីតែបើតាមពីសង្គមចាស់គេស្វាមថាលោកថៃទៅអញ្ជើញមកយកមក6ខែហ្នឹងអុយសំពីអាយសំពីខោរួចសំពីមុខសំពីមាត់អស់លោកជួយមើលមកពីដៃរៀងស្គមមិនស្គមធន់មិនធាត់សំពីមុខសំពីមាត់អន់ស្រីឃើញហើយពេញចិត្តអស់ចាអាឡូវគេអស់ចាគេបោះពុំចាលែងចាគេដាក់ចូលពុំកុំជ្រើតអ្ហាខ្ញុំអត់ចេះកុំជ្រើអីទេខ្ញុំសួរមួយសួរស្អីទៀតហើយកប៉ាល់ហោះហើយនឹងកង់ប៉ណាំងគ្នាអស់អីអស់សាំងមែនទេអស់ចាអស់ចាអត់ចោះមានណាកង់ណាទៅប៉ណាំងប៉ហោះសួរមួយទៀតសួរស្អីទៀតក្មេងវាធាក់កង់ទៅហ្នឹងហើយវាឃើញលុយមកកញ្ចប់ហើយមាសហ្នឹងហើយ10តលឹងចាវាចាប់ស្អីមុនវាចាប់មាសលើចាប់មាសដួលងាប់ចាប់ស្អីចាប់ប្រាំងមុនហេហើយសួរមាសឲ្យលុយអត់គេសួរចាប់ស្អីមុនគេពួកខ្ញុំសួរមាសលុយទៅចាប់ប្រាំងបងប៉ុណ្ណឹងលងងហើយទៅទៀតទៅណាវាធាក់ទៅទៀតចាទៅដល់ឃើញពស់ពងលេបកែកហើយវាវាយស្អីមុនវាយពស់មែនទេវាយចតុលកងមុនលៀនបាច់កលៀនធៀងឡើយសួររឿងពូលេបកាយសោះតែវាយទល់កងណាខ្ញុំសួរមួយទៀតសួរសឡមួយឆ្នាំងអាគេស្ងោមួនមួន3មួយឆ្នាំងធំក្រូចឆ្មា10ក្រូចឆ្មា10អាជ្រូកអស់7សល់ប្រហែលសល់3មែនទេនៅសល់10មែនដល់សល់10ជួយ7សល់3ក្រូចឆ្មា10ជ្រូកអស់7សល់10សល់តែ3ទេមែនទេចាំមិនស្ដាប់គេក្រូចឆ្មាវា10តែជ្រូកជ្រូកអស់7ណោះ7វាជូរដែរណាជ្រោះណាតោះនៅតែដល់ហ្នឹងជ្រោះអស់7អាឡេខ្ញុំសួរបងឯងមួយវិញអាឈើស្រួយនឹងដែកស្រួយអាណាមុតជាងឈើស្រួយនឹងដែកស្រួយអាណាមុតជាងអាណាមុតជាងហ្នឹងហើយមើលនាងនាងឈើស្រួយដែកស្រួយអាណាមុតជាងដែកដល់គេថាដែកដែកត្រូវអត់បងឯងថាដែកទេទេខ្ញុំសួរគេសិនអត់មានណាថាឈើទេអត់ទៀតអត់គេថាដែកមុតជាឈើស្រួយនឹងដែកស្រួយវាគ្មានណាមុតជាដែកទេឈើស្រួយនឹងដែកស្រួយអាណាមុតជាអាណាមុតជាអីអាណាស្រួយទេអាណានឹងស្រួយអើបើចឹងខ្ញុំថាដែកស្រួយត្រូវទេអាមួយអាណាអាមួយដែកអាដែកហ្នឹងអាណានឹងធ្វើពីដែកដែរតាអាណាធ្វើពីដែកមិនដែកនឹងតាអាណាយកហាមអត់ទេដែកអូឥឡូវត្រីអីដាក់លើតុបានអត់ឬត្រីងៀតមែនទេត្រីវិស័យចាំតែចាំតែណាយើងចេះកាច់គេអេចុះបងឯងចេះកាច់ខ្ញុំទៅត្រីងៀតទៅដាក់លើតុឈួតចាំមកបងប្អូនខ្ញុំដើរទៅណាមកណាខ្ញុំជាស្រីខ្ញុំជាខ្មែរខ្ញុំជឿទៅលើពុទ្ធសាសនាចឹងបងប្អូនតែឃើញយើងស្រីដើរម្នាក់ឯងមិនចង់មើលងាយតែកន្លែងណាងាយគេមើលហ៎បាំងបាត់ទៅចិត្តទៅគេទៅមើលអីកើតណែកុំតបមកឲ្យប៉ាទេខ្ញុំដើរទៅណាមកណាគឺខ្ញុំមានការពាររហូតខ្ញុំមិនមែនដំឡូងមូលទេណាញ៉ឹងខ្ញុំដឹងហើយដំឡូងដាច់ខ្លាវាស្បែកចេះណែដល់ហើយខ្ញុំទៅណាមកណាខ្លួនខ្ញុំជាស្រីខ្ញុំត្រូវពាក់ខ្សែកេះការពារកុំឲ្យគេធ្វើត្រូវ
អើយណៃកុំនេះដាក់មីក្រូផងខ្មាស់គេគេដឹងងាប់ហើយហ្នឹងស្អីស្អីយកេះការពារកុំឲ្យគេធ្វើត្រូវមានតែមនុស្សឈួនមកធ្វើយកេះនោះណៃបងឯងចង់ធ្វើស្អីលោកឯងលោកស្អីស្អីយកេះការពារនេះកុំឲ្យគេធ្វើត្រូវស្អីយកេះការពារកុំឲ្យគេធ្វើត្រូវមនុស្សឈួនទេមកធ្វើយកេះនោះស្អីយកេះការពារបានយកេះទេក្រោមយកេះផ្លោអេចង់ឈ្នះចង់ចាញ់មិនឡើងតឡាការអេធ្វើឡើងតឡាការខ្ញុំឡើងណាហ្នឹងហើយមានម្នាក់ប្តីប្រពន្ធអះគូសង្សារគេ3ឆ្នាំហើយឆ្លាញ់គ្នាអះស្អាប់មានយប់មួយព្រឹកឡើងប្រពន្ធទៅប្តឹងហើយសង្សារខាងស្រីប្តឹងហ្នឹងហើយប្តឹងតឡាការឲ្យតឡាការកាត់ក្តីសួរប្តឹងរឿងអីអេខ្ញុំប្តឹងរឿងបោះហ្នឹងដៃគូខ្ញុំហ្នឹងតែប្តឹងតែរឿងអីគេមិនលោភអន់លោភទេខ្ញុំប្រងព្រៀង3ឆ្នាំហើយអត់ចាំប៉ដឹងរឿងអីប៉ដឹងគាត់ផ្ទុះមាត់មកខ្ញុំធ្ងោអូស្អីអូស្អីណែនិយាយចាំបើត្រូវចំណងតែខាងបងបងហ្នឹងមានគ្រុនអូគ្រុនណាគ្នាគ្រុននោះអានោះគ្នាអស់កម្លាំងដេញលក់ទៅផ្ទុះមាត់ដាក់ដៃលើផ្ទុះមាត់ដល់គ្នាគ្រុនធ្ងោនោះហ្នឹងហើយអូយលោកគាត់អញ្ចឹងប៉ដឹងគ្នាដែរអឺប៉ដឹងឡើងសាលាកាត់ក្តីហ្នឹងហើយនឹងឡើងសាលាកាត់ក្តីហ្នឹងផ្សេងទៀតណាផ្សេងមែនទៀតមុនបងប្អូនឡប់ដឹងណែហ្នឹងហើយដៃពុនជ្រោកគ្នាដៃពុនជ្រោកគ្នាចាប្រពន្ធគេថាប្តឹងប៉លីសម្បាច់ឯងអញទៅខ្លួនឯងអញស្គាល់សាលាកាត់ក្តីហ៎ម្បាច់ទៅមកឡេតទៅដល់ឃើញសាលាកាត់ក្តីវា100ឆ្នាំជាងហើយវាពុកអក្សររត់មកផ្ទះវិញអង្គុយទាំងហប់គាត់តែឆ្លោះគ្នាតិចតួចអាតន់វាយមកដៃផងវាហៅអញទៅកាត់តែគេឆ្ងល់ក៏ដល់គេទៅមើលថាសាលាកាត់ក្តីហ្នឹងវាជ្រុះស្រអីបាត់សាលាកាត់អត់ស្រអីមិនថាគ្នាខ្លាចរត់មកតង្ហក់នៅទីហ្នឹងអូយឲ្យចាំចេះមើលឯងជ្រុះចេះបងជ្រុះស្អីបាត់អូនមានជ្រុះមួយទៀតហ្នឹងហើយគេបើកហាងបើកហាងហាងកាហ្វេចាគេដាក់ស៊ុបកាហ្វេស៊ុបកាហ្វេហ្នឹងហើយគេស៊ុបក៏ឆ្ងាញ់កាហ្វេក៏ឆ្ងាញ់តែតាំងពីបើកហាងហ្នឹងមកអត់មានភ្ញៀវទេមួយមួយចាំថ្ងៃមួយភ្លៀងធំតែអក្សរហ្នឹងគេដាក់បដអក្សរណាស្នោហ្នឹងហ្នឹងហើយភ្លៀងធំវាធ្លាក់អក្សរណាធ្លាក់អក្សរមួយក្តុកក្តុកចាំមនុស្សចូលពេញព្រឹកឡើងអូគេឆ្ងល់គេហ៎ឆ្ងល់ហ្នឹងហើយហើយដឹងធ្លាក់អីទេធ្លាក់ជើងវងស៊ុបកាហ្វេដល់ទៅពេលធ្លាក់អក្សរអាជើងវងបាននៅស៊ុបកាហេអូមនុស្សតែឆ្ងល់អាយ៉ាសោះមកប៉ះធ្លាក់ដែរមិនកុំបែឈ្មោះវាធ្លាក់អញ្ចឹងអាកូនក្មេងវាសັບមកសັບគ្នាអត់ទៅបីសោះមិនកុំហូបតែប៉ណ្ណាដើរមើលតាំងពីហាងផ្លាកណាជួយអីជួយអីឧបកាយណាអូយអាណិតគ្នាដែរហ្នឹងហុចមើលមកផ្លាតនេះស្មានតាហំកលែកមើលជុំចាស់អង្គយ៉ាងចាំអងយ៉ាបើចាំម្លឹងម្លឹងមិនដឹងយ៉ាងណាចង់លោបញ្ញាមើអ្នកប្រុសថ្លៃព្រោះថាវិជាតែចេះមានប្រមាណយ៉ាងសមទាញធាត់បានប្រាប់រូបស្រីសិនជាបងបញ្ញាបីទាញអត់តន័យឲ្យក្បងហើក្បាយអោល្អណាស់ល្អយណាស់ចាំទ្រូខ្ញុំចាស់ទៅជួបមេម៉ាយអមាញ់គេផ្សាយថាមេម៉ាយម៉ាយម៉ាយណាឥឡូវយើងដូចទៅប៉អនឹងបាយមេម៉ាយក៏ដោយណាប្អូននៃស្រីបើសិនឯអូននាងបាននៃបងទឹកមិនឲ្យដងចងមិនឲ្យរកកមិនឲ្យបេះសេះមិនឲ្យវៀលមិនឲ្យចេញវៀលតើទៅណាចាំមិនដល់ហូបបាយហូបបិសាហូបអាហារនំវិញណៃដល់ពេលឆ្កោមចាញ់ឯឆ្កោមនៅស្រុកអាប់អាបនេះតោពេស្គមចេញឆ្អឹងជំនីខ្ចីក៏វែងទៅដីឲ្យឆ្កែច្រាស់ច្រាំណែខ្ញុំមានសាច់ប៉ាតេកែឃើញនួនសេរីខំកវីមាត់ដូចគេរំខ្ញុំឃើញហើយពិបាកទ្រាំអីយាដំបងទៅវាយឆ្កែគាត់ទៅយាវាយឯម៉ាំងចាំក្បាលតាំងលៀនផ្លែផ្លែណែឯងហៅខ្ញុំទៅតែតកាដល់ពេលដាច់ខែណែចែកលុយចាអូតកាអើយអឺតកាចមុខដូចកាក់គេមិនចាយអើមិនឯងធំក្លិនហើយផ្អាយផ្អាយប្រហែលមិនម៉ាយដូចម៉ាយប្អូន
Nhắc chỗ đó phân áp cái gì đó. Đấy là ta ở đâu. Bà dân ai ngay phiền prom. Nè niên miền này nông có. Cũng ai chùm hồ mọi nà ta si phong. Bà nà ai ngay ta cả lón cho ngược mưa bà ba thoáng mực. Nè, cô lý biếp đẹp năng. Mà nụ đọt bọn chăm mì chia sập. Mà nụ ai chăng cầm răng rò nực mơ bọn chăng lên. Ông bì à vầy miệt bà phân. Phong bọn còn tay lên phía. Lên xong đây. Bà mình khai tê nè bọn thay chăng lên. À vầy xây bạc tăng ca. Nà ai xong bà mây bọn à hai chẳng nạc phân năng kê hai ta. Ôi chăng lên, cần lại răng na, chỉ bá ôn khăn nắng, đẹp bọt lầy. Ôn ơi, bà nha ôn. Bà nha bông nâng trớ, tờ chanh srei. Mà nụ sông bắp mê tờ bọt lầy, xa ai cho là. Cho bà cho xì xong nhóm ấy. Nhóm bạc ai cho bà này cho bà. Chuồn cá bà hai kia ọt cho. Nhóm mơ ta mình tìm nó ọt cho. Ê, xe y khlang kìa chứ. À lâu chè cho. Nà ai anh chẳng sống rạp bê mẹ ông. Bà lo mặt vui chứ này. Chẳng bà chát đấy. Hả? Anh cũng lên ba chứ. Cũng lên ba tay. Chọc quán. Còn kê luôn. Chỉ sợi tới bắt đầy rô kê. Kê nơi là o sát. Sạch kê ở là ngợp lư. Sạch kê sẵn tới sạch sạp. Còn kê nơi là o sát. Tới na mòn hát. Kê hai kêu nâng ấy sông này ca. Hí hí hí. Ca một đôi chị chi. Một đôi chị cọp chẳng hạn. Ơi, mực chị em ra. Anh ổn tôi chứ hiểu lúc rồi thôi. Ổn bì chẳng kết. Bì chẳng ca cho bọn con chơi. Lúc ổn nam mục đôi chung à. Bọn nó đây. Chẳng anh. Bạn cả lành nè. Bông hầu thằng nào rồi. Bọn thằng chắc. Này. Chị bột cái này kinh ở tòa này nè. Nhâm chắc. Này. Mắc lại. Đấy nè. Chị bột rồi. Chị bột rồi. Mắc lại xế. Này này này. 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 Lúc xế cái nào luôn á. À thế. Mình chơi chơi đã đa cắt là bong tiền nó. Chô chô đọc nông tiền. Đang là miền của man nè nè. Nè, nó chăm cái tuôn bao nhiêu đó. Tại sao nàng tăng kia mộc chú đấy. Xây thế là nàng cái mộc chú. Mộc. Má mà để ai ấy nó ở bên tên phòng nào cho bố ấy nó. Ê, quả làng mà tô vấp máu viên quê lưu cài thái đấy. Anh quê thật đấy. Quê, mà tô ở lẹ nia làng liền ta. Anh đừng gọi bên tên kia vậy. Tao ấy bộ viên mặt tàm. Bọc nhau mới chấp liền từ bạc hồ. Ừ, tiền tao gọt nghịch bạ đi tiền. Chúng ngọt một bên nhé ấy. Nhóm tiền mang đó ấy. Tiền là đai ai tên luôn. Từ lư ấy viên ông côi từ tù phôi ai từ tù phôi đang ăn chặt ấy nhóm bà côi tiệc măng măng về ngô của bà đà nha đang bay từ lọt người thể hiện và răng ngô chọn khai mê sao ăn khai mê nắng ấy ủa bọc dòng với những cách co chỉ muốn tật lớn lắm rừng tật đôi vì anh trai nha bọc lại tật đấy nụa cái mỗi đằng mang đó nó đôi đôi nịa chứ mỗi tật ruột tật tiệt. Mau bị than phải chung nè mày chứ mày. Say ruột tắc say. Hả? Ruột tắc say. Ruột tắc mà ruột tắc mày đêm là mà ruột lương ngọt. Chồng tắc lo đấy. Mà cái ruột tắc chấm chấp chủ bớt trong luôn tắc soi mở. Á, vì làm sao mà tắc lo hóa là bị ruột. Vì chả nó tốt lên rồi này. Ok. Vậy hè xuống bố lắm. Ông chăng miên này. Tại khi mình giấy hết. Ông chăng sập hiếp. Cái ổn cháy ở đây đấy, coi đại nhâm. Ở chắc thác là ổn nóng ta thơ dì chi à. Thơ dì chi nà, lại bị sắc bên nháy. Sắc ấy thác ta bị nà buồn nà. Mày nè. Nè, dễ xấy, mới buồn đập lên thì sao chứ. Mơ viên xa ức bóng. Cô chạc chạc mà thơ chú cô chẳng nghe. À lại nhâm xua, anh mới còn bóng chứ nấy. À xua ấy. Xua thác phải chia đại chê mình bạch riêng. À nhâng hả. Miền bà man bà ca chứ hả. Ý chọn lịch mẹ nhé. Ngoài xa đó nó chỉ có đắt luôn.
ឆ្លើយមិនអៀនតាមលោកដាប់ដូចជាតែចេះមិនបាច់ជ័យរៀនខ្ញុំឆ្លើយមិនអៀនតាមលោកដាប់គឺមាន5យ៉ាងចូលអូនស្ដាប់បងនឹងរៀបរាប់ឲ្យពឹសស្ដាទី1កើតមកគឺចេះយំទី2ចេះសើចជាធម្មតាទី3ចេះបរិភោគក្តារទី4ត្រូវការរកភៈរយីចំណែកទី5គឺដួងចិត្តចិនផងឆ្ងាយចិត្តថាស្នេហាវិជានេះគ្មានរៀនពីនរណាប្រុសស្រីគ្រប់គ្នាចេះទាំងអស់ចេះថើបកែបើកជញ្ជក់អេចេះច្រើនណាស់ឥឡូវចេះលើកទៅទៀតណាចេះលឹកចេះលក់ចេះភ្នែកខ្នក់បបោអង្អែលសពគៀងកោះចតាំងពីចុងសក់ដល់បាតជើងវិជានេះខ្លាំងជាងគេឯងជួនតិចស្រេងជួនដូចភ្លើងជួនបកាច់តូងដួលបាសជើងទាំងគេទាំងយើងដឹងសាយសពស្រីជួនកាលអន់ចិត្តពីខាងប្រុសជួនកាលប្រចាំនៃពីខាងស្រីជួនកាលអន់ចិត្តពីខាងឯប្រុសដែលមានន័យចិត្តចាំមិនព្រមចំណោះកុយស្រីឯប្រុសពោះកៃរឿងសាឡាញ់ឯពេកស្រីសង្ហាបានជាកើតីរឿងប្រច័ន្ទចបកែប្រកាន់ទាំងវាចាមកសូមជម្រាបបីកាន់នេថាត្រូវពិចារណាណាអូនឯស្រីវាជា5យ៉ាងបងបញ្ចប់គោរពបីតាមពាក្យសំដីណាឯងជាសួរយកខ្លីៗជាជម្រាបស្រស់ស្រីឲ្យយល់ដឹងមួយចេះសោតទី2ចេះយកទី3ចេះចេះទី3ចេះអ៊ីតអ៊ីតអ៊ីតទី4មានកំណត់ចង់រកភរិយាចង់រកភរិយាទី5ធួនទី5ហ្នឹងអើយធួនណាអាហ្នឹងបងមានណាបង្រៀនទេចេះខ្លួនឯងចេះខ្លួនឯងមកអញ្ចឹងក្មេងឥឡូវចេះគេឆ្លាតហ្នឹងឥឡូវទូចេះអង់គ្លេសឥឡូវមានអ្នកដែលគេធ្វើតាមគាត់នៅឃើញរូបភាពណាចាដល់សបោទៅមានDVD មានអីទៅមានអាដែងគេបង្ហាញម៉ូតមានតែតួល្បីល្បីអីហូលីវូដអីនោះចាចាមាននារីម្នាក់នឹងហើយគេធ្វើតាមដល់គេទំនើបទៅដល់ឃើញធំគេធំធំពាក់អាវសំខ្លួនឯងនេះខំកែដែរគ្រូថ្នាក់អូយតើកែចំប៉ែតខ្លាញ់ខ្លាយចឹងហ្នឹងណាប៉ែតហ្នឹងគេទៅរៀនអត់ទាន់បានសញ្ញាបត្របងអូហេសើទៅប៉ែតសាប់ហ្នឹងដឹងហីណាហើយមិនទៅបងកែទៅហ្នឹងហើយគេធ្វើទ្រូងហ្នឹងឲ្យធំកែតែគេធំហ្នឹងហើយគេធ្វើមុខមិនស្អាតគេធ្វើឲ្យស្អាតចាតែសម្ផស្សកែសម្ផស្សដល់ទៅពេលវះដាក់នេះចឹងទៅបាន2ខែលេងមហារីកងាប់ងាប់មែនងាប់យកតបោជាសកុតលោក2អង្គទៀតណាសកុតលោកលោកពងបាំងស្គលហ៎បងពងដុតចឹងពងបាំងស្គលអានិចាវត្តសង្ខារាផ្ទុះមកជាហៀងចំលោកឌុំចានៅមកជាហៀងទៀតលោកខាងនោះសោតទៀតឌុំទៅទៀតអូយមួយថ្ងៃដុតខ្មោច3អាហ្នឹងដោយសារកែសម្ពស់ដល់គេដាក់ស្អីបើមួយទៀតគេអានេះគេមានអាឆ្នាំពីថៃមកគេហៅថតឈែលថតឈែលហ្នឹងឯងគ្រាប់លៀបអត់ទេគេមានណែប្តីនោះគេមានបានដែរណាគេសុំប្តីហ្នឹងទិញ$100មកទិញឆ្នាំហ្នឹងលៀបព្រោះស្អែកត្រូវការគេលៀបទៅឲ្យវាឡើងទៅពាក់អាវនោះវាសំសំមានអីមានទទួលបានត្រូវការណាលៀបមកយប់ហ្នឹងចាប់ព្រឹកឡើងហៅមាត់ប្តីមិនទៅហៅមាត់ប្តីដឹងអីចាប់យកប្តីទៅប៉ែតប៉ែតសួរថាមាត់ហ្នឹងយ៉ាងម៉េចអត់ទេគាត់សម្ញាំសម្ញាំហៅមាត់ហ្មងគាត់មានតាមពីនេះហ្នឹងហើយអីដល់ពេលនេះតានេះបើសិននេះមិនប្រាប់មូលហេតុឲ្យច្បាស់លាស់ទេខ្ញុំនឹងនៃវះកាត់អីទៅពេលត្រូវឆ្នាំអីស្រអទៅវិញបានប្រាប់គេខ្ញុំសុំគាត់$100ទៅទិញអាឆ្នាំយកមកលៀបដងខ្ញុំហ្នឹងឲ្យវាឡើងគេឲ្យដល់គាត់ឃើញអានោមអាលោមទ្រាំបានគាត់បើកយកឆ្នាំចូលមាត់គាត់អស់ទៅបានប្រាប់គេឡើងនេះទៅយកមកគេដាក់ឆ្នាំមិនស្រក់វិញទៅអញ្ចឹងបានថាមានយាយមួយនៅស្រុកខ្ញុំណាអាយុ60 70ឯណូឯប្រលលោកដៃបានហ្នឹងគាត់មានណាឥឡូវទៅលោកដៃបានតើកាត់អ៊ុំអណ្ណណាគេបញ្ជូរគាត់ផាត់ក្រែមក្រែមលៀបឲ្យឡើងពីដើមមួយថ្ងៃចា
ហ្នឹងហើយលៀបឯងឡើងអស់បោះចោលលៀបទៀតដើរញឹកនិយាយពីកន្លែងខ្មោចងាប់ក៏ញឹមដែរដើរឲ្យគេឃើញគាត់ស្រស់នោះតែចាំអានទឹកលុកអានផឹកណៅជូពីរនាក់នោះនិយាយហ្នឹងមានលុយបែបចាំបានប្តីណាគាត់អាយុ66ណាហ្នឹងហើយចាំដល់ពេលនេះមកដល់ទៅអេអូនចាប់ទៅតាមមិនមែនហ្នឹងហើយបងមានការអីបងដល់ពេលចែកត្រូវគ្នាការអានេះស្បគ្នាគេហើយចាំមើលយាយហ្នឹងបាន3ថ្ងៃទេការហើយ3ថ្ងៃងាប់ដោយសារដៃអញលុយទាំងអស់នៅលើអញហ្នឹងហើយនោះថាចែកអញផងវើដល់ពេលការសុខចិត្តការមួយយាយហ្នឹង3ថ្ងៃមែនដូចវាសន្យាចឹង3ថ្ងៃងាប់ត្រូវយាយចិត្តចំណាំនឹងហើយចង់យកមែនងាប់យាយទេងាប់អាទឹកហ្នឹងទៅបាវយាយនឹងហួសទៅលេសុខបាក់ពូទាំងតាហួងណៃខែនេះវារៀរៀងាប់ដែរមានស្អីយាយនឹងនៅដែរអញ្ចឹងយាយនឹងក៏រៀស្អីងាប់ពូហើយហ្នឹងហើយហ្នឹងហើយចង់បានត្រង់សម្បត្តិគេបាបអាហ្នឹងឯងបាបចាំមកស្បែកស្បែកឥឡូវទូចទូចបងអូយជូកាដាទៅអត់លែងនិយាយខ្មែរនៅយើងហ្នឹងនិយាយសារភាសាអង់គ្លេសចេះចេះណាអាខ្លះនិយាយរហូតដល់បល័យទៅដល់បល័យទៀតនិយាយកូនក្មេងយើងថាកើតមកវាខ្លាចាកូនក្មេងក្នុងពោះម្ដាយវាណាកូនភ្លោះវាចេះតែចែកគ្នាក្នុងពោះចែកគ្នាក្នុងពោះហ្នឹងហើយមុននឹងកើតមកអាប្អូនសួរអាបងអាបងឯងចេញពីពោះម៉ែទៅអាបងឯងរៀនខាងអីអាបងថាអូអញរៀនខាងជាងភ្លើងបងប្អូនណាមិញបានចូលចិត្តខាងហ្នឹងអាហើយគិតមើលយើង9ខែ10ថ្ងៃយើងល្ងិតឆឹងបើសិនអញចេះតភ្លើងអញដាក់បតោងឲ្យឃើញពវៀនម៉ែទៀតបាទនោះវានិយាយខ្លាំងហ្នឹងហើយដល់សួរចុះអូនឯងចូលចិត្តខែអូខ្ញុំឲ្យតែចេញពីពោះម៉ែភ្លាមខ្ញុំរៀនឲ្យទៅជាគ្រូបដាលអីកាចមែនចាបងថាអាហើយគុំគួនជាមួយអាណាបងឯងគិតមើលទៅមកជប់មកជប់ខ្ញុំគេចចង់គ្រិចកយើងដាក់អាណាដាល់វាហើយវាថាវាខឹងខ្លាំងណាស់អាដាល់នោះវាមិនសូវខឹងម៉ានទេអាដាល់មកស្ទុះហើយស្ដោះទៅមាត់អាក្បាលហើយអ្នកបណ្ដោវាឲ្យទឹកណាស់ស្ដោះទៅមាត់ហ្នឹងខ្វះទឹកណាស់ទៅអីអេអ្នកបណ្ដោអញ្ញាកដាលប្រុសគេឲ្យទៅឲ្យទឹកសត្វអត់នេះឲ្យផុកមកមកជាឡើយខ្ញុំសួរថាអ្នកបណ្ដោអញ្ញាកដាលព្រោះគេហៅអាប៊ីតអាប៊ីតហ្នឹងហើយចុះប្រមាណថាប្រស្រីទៅធ្វើអញ្ញាកដាលហៅមីប៊ីតទៅគេហៅអាប៊ីតដូចគ្នាចាតាបារាំងតែដល់ពេលកើតមកឆ្លាតទេបងអីកើតមកហ្នឹងឆ្លោះគ្នាទៅវិញឆ្លោះគ្នាតែពីភាសាគ្នាក្នុងពោះដល់កើតមកឆ្លោះគ្នាឆ្លោះរឿងបាវចែតអូចាប់12ហ្នឹងហើយវាបាវម្ដាយម្ខាងម្នាក់អាកូនប្អូននោះវាបាវចែតវាយកថ្នាំពុលទៅលាបម្ដងម្ដាយវាងាប់អាបងព្រឹកឡើងងាប់ពូចងាងងាប់មែនបងអាបងហ៎អត់ទេងាប់ឪវាអត់ទេហើយតដើមរបបកូនហ្នឹងហើយចំណាស់ណាឪនឹងខំតដើមរបបកូនទៀតអញ្ចឹងដឹងហ៎កូនប្រុសអញ្ចឹងកូនស្រីបើពីខូបជុំបើហ្នឹងហើយកូនប្រុសនេះបើតាំងពីមួយខូបរហូតដល់អាយុ60ជាងអត់ដាច់បើអញ្ចឹងបានតែបងឯងឥឡូវបួសរៀនក៏ចេះអេងចេះឮថាចេះធွာច្រើនណាចេះធွာអីអេពេមកគេណោះអូធွာនេះធွာអីអេមីនីអេមីនីបញ្ញាកម្មមេខ្ញុំថាតាមមែនអត់ហ្នឹងខ្ញុំចង់យល់ធွာបងហ្នឹងណាធွာអញ្ចឹងហ៎អញ្ចឹងអញនិយាយតិចមកខ្ញុំរៀនតាមអេមីនីអេមីនីបញ្ញាកម្មមេបញ្ញាកម្មមេតាមីណាអេមីណាតាមីណាតាមីណាអ៊ីមីណឹងអូតោះគេមិនស្គាល់មកឆ្លងនេះអេតតទៀតទៅហ្នឹងហើយតែថាម្ដងទៀតអាអេមីនីអេមីនីអេមីនីបញ្ញាកម្មេបញ្ញាកម្មេតាមីណាតាមីណាអ៊ីមីណឹងអ៊ីមីណឹងស្អីទៀតតៃហាក់តៃហាក់តៃហាំងតៃហាំងតយអស់កម្លាំងតយអស់កម្លាំងឯងតយទីសួរធំមែនណាខ្ញុំទៅជួបលោកគុំសុខាបើអត់មានអត់ធាត់តយហាក់តយហាក់មិនទេបើអត់ខ្ញុំនេះចាំខ្ញុំទៅជួបលោកសិនជួបលោកទៅខ្ញុំសួរលោកឲ្យបានច្បាស់សួរលោកតាត្រង់ត្រង់តយហាក់តយហាំងណាតយអស់កម្លាំងស្អែកតយទៀតទៀតបាទអាឡូវខ្ញុំត្រូវស៊ីសាច់ហត់ឈាមជាមួយគ្នាធွာហ្នឹងវាអញ្ចឹងតាំងថ្ងៃហ្នឹងដូចថាទទួលទៅវាយូរទៅវាវិនាសមាធិយូរពេក
ដែលថាវាអស់កម្លាំងស្អែកហ្នឹងបានគេភីវិនាទៀតហ្នឹងហើយហ្នឹងហើយគុណភាពវិនាប៉ះតែ50 50នេះហ្នឹងហើយឈួតធរហ្នឹងចឹងមែនចឹងមែនតដាក់ត្រអូប៉ុន្តែអានថាតុយហ្នឹងហើយខាងហ្នឹងហោដាក់ត្រអំខាងណាដូចអាស្អែកអស់កម្លាំងទៅអត់មានហើយអស់កម្លាំងហ្នឹងគេចង់និយាយស្អែកអស់កម្លាំងទទួលធរហ្នឹងទៀតដល់រៀនធរប្រងមករឿងអាចារ្យហើយទៅវិញនេះឆ្ងល់នៅចម្លែកជាប្លង់ពលសកលគួរនេះតើឡូវដឹងអីជីជីសត្វទំនើបទៀតជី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 ទំនើបអីហ្នឹងហើយចុះនៅស្រុកយើងនេះឥឡូវស្អាប់មានណែអាពីពីពីមានកាត់នំកាត់នំមង្គលអីដោយគូកំណើចឹងហើយក្មេងក្មេងគេធ្វើគូកំណើកាត់នំទៅពី birthday ណាស្អាប់ដល់ទៅពេលជីជីស្អាប់មានចៅចៅនៅអាមេរិកដែរនោះហ្នឹងហើយដល់គេផ្ញើរូបថតគូកំណើចៅចៅនឹងមកមើលដោយទំនងធ្វើគូកំណើខ្លួនឯងដែរជីជីហើយណាចាចាអាយុ70ហើយហ្នឹងហើយស្អាប់ទៅទលាលោកដែលគុណកណាថ្ងៃនេះអត់បានមកសុំសិលទេណែកូនកូនកូននឹងគេធ្វើគូកំណើឲ្យខ្ញុំកណាតែចង់មុនតិគុណទៅចូលរួមដែរតែដល់លោកថាអើយអាត្មានឹងជាប់សោតមុនឲ្យគេល្ងាចនេះតែបើសិននេះតើឡាអាត្មាប្រាក់ព្រមឲ្យហើយចុះនិយាយលោកយាយគូកំណើតល្ងាចហ្នឹងហ៎ចាណាកណាដល់ពេលនេះហើយលោកថាចឹងយកទឹកមកផ្ទាល់ហើយធូបបីតសាយហ្នឹងហើយហ្នឹងហើយទៀនមកគូហ៎ដាក់ដុតទៀនឲ្យធូបហ្នឹងលោកនេះអាយនឹងខំក្រាបស្មានលោកសោតជយន់តោឲ្យចាណាស្អាប់ចំថ្ងៃជាជីគូកំណើហ្នឹងលោកកោទឹកអា Happy birthday to you Happy birthday to យាយជីខាងវិញលោកចេះហៅ Happy birthday គូកំណើជាជីគូកំណើជាជីចាតែឲ្យខ្ញុំឆ្ងល់ចឹងទៀតបងភ្លេងបរាណយើងថាមានភ្លេងខ្មែរភ្លេងពិនពៀតចាភ្លេងក្រងខែកចាគឺថាចុះឆ្ងល់ពិនពៀតមិនគាត់ជិះចាំបាច់លេងច្រើនទៀតមិនហេលេងតែ3នាក់អីបានហើយអត់ទេគ្រប់របស់គេមិនបានគ្រប់គ្រប់របស់គេអាហ្នឹងវាមាននេះអញ្ចឹងស្គាល់សុភោស្គាល់សុភោស្គាល់ធំស្គាល់ធំនៀតដែរនៀតដែរនៀតធំនៀតធំកងតូចកងធំហ្នឹងកងអាស្លៃវិញខ្លួនណាស្លៃឈប់ឈើស្លៃព្រោះជាងគេឈប់ឈើហ្នឹងស្លាយនឹងពលួយសុំអីបងកងទូកងធំមុនបងស្គរមុនស្គរចាប់បានណាណាក៏ចាប់ទុកចាប់ទុកចាប់ទុកកពូតព្រីងហ្នឹងអាហ្នឹងស្គរស្គរចាប់ទុកកពូតព្រីងចាប់ទុកចាប់ទុកកពូតព្រីងមីងកំធើពូទុកកពូធើមីងអូបានស្គរធំអ่ะមីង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 ពូពូមីងពូមីងពូជើងត្រង់ទ្រូពូពីលើមីងដោះពូកពីមីងទៅបន្ទោពូអេក៏ចាំធ្នាក៏វាឆ្លើយអញ្ចឹងណាឥឡូវតែស្អីទៀតដល់ពេលនេះហើយបានអានេះធំគេរះក្នុងមុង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 ឲ្យដល់អានេះតូចអានេះដែរចាតឹងណាស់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 តណាបែបចងខ្សែមុងតឹងអីស្អីទៀតបានកងធំកងធំធំទៅធំទៅហេតឹងណាស់ក៏ធំទៀតអាតោះទៅព្រមទៅបងភ្លឺអីចៃទៀតបានឆឹងឆឹងឈប់ឈប់ឲ្យឆឹងឈប់ឈប់ឲ្យឆឹងឈប់ឈប់ឲ្យឆឹងអាណាត់ស្លៃក្រោយទេទេអញមិនឲ្យទេតើតើថាអញមិនតើទេតើតើមេតាមិនតើមិនតើទេអញមិនឲ្យទេអញមិនតើទេអីស្អីស្អីឃើញស្លៃមានតើញៀនមិនតើណាអើច្បាច់ទៅទៅចឹងថាមិនតើថានេះមកចាឃើញសាប់ឃើញគ្រប់បាត់តែភ្លេងពិនពៀទៅក៏មានបាត់បែបអីជួច្រើនច្រើនណាយកទៅមិនវាចឹងចឹងហើយចាំបានតែទឹកមួយនោះគេលក់គេមានគ្រប់គ្នាចាំគ្នាក្រតែគ្នាហេតុការជឿនទៀតហ្នឹងហើយបាយជាបាត់អីវាជាបាត់អីអូអានឹងវាទៅកណ្ដាលថ្ងៃមុនតាមួយចាស់បងឯងមកចាស់ហើយផឹកស្អាសបងចាស់ចូលជាងក្រៅទៅធាក់កង់ទៀតហ្នឹងហើយធាក់កង់ទៀតអត់គាត់ថាកង់គាត់ទៅសរោ8សរោ8ជាចិត្តលើកហັດប្រតិបត្តិគោរពសន្តាន
ចាយចិត្តលើកហាត់ប្រណិប័តគោរពសន្តានបងប្អូនអញ្ជើញគ្រប់មច្ឆានមកកែកសានសិល្បៈអាយ៉ៃបើសិននេះខុសត្រូវកន្លែងណាសូមទៀនមេត្តាត្រាប្រណីមានអីតែស្រែខ្ញុំវាអត់ទាន់មានទឹកអត់មានទឹកថាច្រូតស្មៅអស់ហើយចាស្មៅច្រូតហើយតែអត់ទៅមានទឹកអត់មានទឹកយកនេះទៅយកស្អីយកម៉ាស៊ីនបូមខ្ញុំទៅអេខ្ញុំមានហើយចាំម៉ាស៊ីនខ្ញុំមានយកទៅយោខ្ញុំទៅអូបងឯងមានទៅយោទៅយោតែលោកវាដាក់ត្រូវគ្នាមាត់ម៉ាស៊ីនហ្នឹងឯងមិនទឹកខ្ញុំតែបានគាត់ដែរហ្នឹងអត់អីទេទៅយោខ្ញុំមិនទឹកក៏ដាក់ត្រូវចាំហ៎បាទអូអត់ទេបាទខ្ញុំឥឡូវក្រហមបងហ៎ស្នាមខ្ញុំឥឡូវវាចេញក្រហមអាក្រហមហ្នឹងហើយស្នាមហ្នឹងចេញហាយឡាយអូស្នាមអត់មានហាយឡាយណាស្នាមវាអត់ទៅមានទឹកអូចឹងខ្ញុំចេះចង្អល់អញ្ចឹងដូចក្បាលមនុស្សអត់ទឹកដែរអីបានហាយឡាយហ្នឹងហ្នឹងគេទៅសម័យគេទំនើបអញ្ចឹងហ្នឹងហើយតែនៅស្រុកខ្មែរនេះពោច្រើនមិនអត់ធក្បត់មកក្បត់អីក្បត់ស្អីខ្លះក្បត់ក្បត់មែនក្បត់យើងមើលពីលើហាយឡាយអស់ពីនេះអត់ត្រូវទេតែអេអេអេមិនខ្វាយចិត្តក៏ក្បត់ដែរណាបាទគៀងណាតានឹងក្អមក្អមហើយខ្ញុំនឹកទេបងណាទៀតនិយាយមិនស្អីក្អមក្អមទេវាអត់ក្បត់ខ្ញុំនិយាយមិនខ្ញុំខំតែខៃស្មានតែស្អីចាំបាញ់ខ្ញុំអត់ចង់លេងចូលទេជាមួយបងអញអត់ចង់ជឿលេងចូលសោះទេនៅស្ងៀមរឿងលេងចូលខ្ញុំអត់ក៏លៀបចូលមកចេះនេះចូលអីតែខ្ញុំណែជះមកដែរតែក៏មកម៉ាត់ដល់ដីពេកប្រងដល់ដីតែណែចេះតែត្រោមកអាតែពេលនេះយូរទៅមុខរឹងមកចេះអីរឹងប៉ុណ្ណឹងឯងនៅមានពេលខ្លះខ្លាតដល់ហើយកុំសើចជាខឹងលើពេកអីបើដឹងលើប្រាប់ខ្ញុំក្រោតតិចពេកបែម៉ាញ់បែម៉ាញ់ជ្រៅណាជ្រៅដីអេអាជ្រៅហ្នឹងគេល្អជាងគេឯងអូយចាំម៉ាត់បើចាំមិនក៏មិនស្គាល់ស្រែកប្រកបឯងដល់ឡើងលមូលនេះឡែឡោចាស់ហើយមកធ្វើឡែឡោស្មាតអស់មើលណាទៅអីបើមិនអស់មើលមិនមួយមួយហូរយ៉ាងទេតែគេហូរជុំកាគេថាយើងពីរនាក់ឈួតបោះដឹងអេឈួតឲ្យបានថ្លៃឈួតទៀតអីឈួតអីគេឲ្យតម្លៃណាស់ចាចាគេថាសិល្បៈខាងបុរាណហ្នឹងបើនិយាយទៅដូចលើខ្លួនឯងថានៅសល់តែយើងហ្នឹងទេហ្នឹងហើយណាមានគេច្រើនប៉ុន្តែខាងជំនាញខុសគ្នាជំនាញខុសគ្នាការរកឃើញដូចជាខ្ញុំទៅនៅសហរដ្ឋអាមេរិក5 6 7ឆ្នាំហ្នឹងណាក៏ខ្ញុំអត់នៅស្ងៀមដែរខំប្រឹងប្រែងរកកម្មវិធីណាដើម្បីសម្ដែងឲ្យផ្លែព្រោះយើងសិល្បករយើងត្រូវតែឈានទៅមុខបើសិនតែយើងនៅដដែលក៏ដូចថយក្រោយដែរបើសិនតែគេទៅអស់ចាចាអញ្ចឹងត្រូវរួមជំហានក្នុងមួយឆ្នាំនោះយើងត្រូវបន្តដូចនៃ SM អញ្ចឹងណាគាត់ត្រូវរអញ្ចឹងណាណាប្រធានផលិតកម្មនឹងគឺគាត់រថាឥឡូវឆ្នាំនេះជាចំណៃមួយសម្រាប់ដល់បងប្អូនណាហើយអញ្ចឹងមើលឆ្នាំក្រោយគាត់ដេកគាត់ទៀតណាត្រូវដាក់អីទៀតឆ្នាំក្រោយទៀតត្រូវដាក់អីទៀតចេះតែការជឿនលឿនឡើងទៅមុខហ្នឹងហើយចាព្រោះអីស្រុកខ្មែរយើងក៏វាមានការជឿនលឿនទៅអូអភិវឌ្ឍណាចាសម្ដេចតែចូលលោកធ្វើរហូតផ្លូវណាក៏ចេញបានផ្លូវណាក៏ចេញមកវល់ឲ្យស្រួលចេញណាបងអើយស្រួលចេញណាចង់ចេញទៅកន្លែងណាក៏បានណាកន្លែងណាក៏ចេញបានណាលើឲ្យផ្លូវណាស្រួលជាងគេចាផ្លូវលឺសុខផ្លូវជាលីពីមែនទេចាណាមកប្រាប់ខ្ញុំថាផ្លូវភេទស្រួលម៉េចម៉េចវាមកសាប់ប្រាប់ម៉េចមកសាប់ប្រាប់អីម៉ាយចេះធោះច្រើនម៉េចញ៉ឹងឆ្លាតចាឡើយខ្ញុំសួរធោះដៃលោកថាម៉េចណាដៃលោកថាម៉េចភាសាលោកដៃភាសាលោកណែកុហកកុហកចេះជើងជើងបបាទបបាទហ្នឹងចេះក្បាលក្បាលកេសាកេសាចេះណែនេត្រានេត្រាស្លឹកជាណែសោតាចេះថ្មីថ្មីណោះខ្ញុំថាតាមគេឡូវថ្មីទៅលឹងភាសាលោកទៅថ្មីលឹង
ជុះគេប្រាប់ណ៎ណាមានមានជ័យមួយទៅទៅណែនេះបោកទៅប្រគេនបោកលោកមនុស្សឃើញបោកសើថ្មីនោះអូយាយហ្នឹងតែក្មេងវត្តប្រាប់ហ្នឹងហើយហើយពងសួរអញ្ចឹងដល់ពេលក្មេងវត្តប្រាប់ថាណែថ្មីហ្នឹងលឹងចាំទៅដល់លោកពងទានបោកខ្ញោកខ្ញោកខាងអូតែគុណបជនប្រមាណហើយអាត្មា79ណាអូ79ណៃលឹងនៃគុណនៅរឹងល្អណាពងទានបោកអស់ស្រាប់លោកនេះថាអាឃើញអីអាត្មាអំទៀងចពោបាត់ណាចាំមកទុបបានអូយាយបែបណែណានាប្រាប់ថាថ្មីនឹងលឹកហើយដល់ពេលនេះចាប់ទៅសួរសួរថាមានអាក្មេងវត្តទៅមកនៅសំងាយដឹងអីនេះដឹងអីនេះគិតថាតាមានដែរតាមបានប្រាប់ថាយាយអើយមែនអាហ្នឹងទេវាថាលេងទេគេហៅណែកតន់តាអូយវាមានដឹងកតន់តាកតន់យាយហ្នឹងហើយលឹងម្ដងចាំតែពោតពីអំបបបានມັນនៅល្អហ្នឹងហើយដល់ឥឡូវចាស់បានថាមុខថ្ងៃឥឡូវស្រត់ចុះខ្លាំងហ្នឹងស្រត់ចុះដល់ពូស្នាយទៅចុះខ្ញុំអត់ជឿទេខ្ញុំមិនជឿទេរឿងស្នាយខ្ញុំទៅរកទៅអូខ្ញុំណាស់លបីគ្រូមួយខ្ញុំទៅភ្លាមទាំងថ្ងៃត្រង់អឺបីគ្រូហ្នឹងណាបើថាគេគាត់ប្រាប់ថាអូបើថាច្រៀងរាំអ្នកសិល្បៈកអីចឹងឲ្យទៅគ្រូអាចារ្យហ្នឹងហើយអាចារ្យថ្មីនៅបញ្ចុះសារកាលិនថោងណាដល់ពេលខ្ញុំទៅទាំងថ្ងៃត្រង់ដល់ខ្វាយគុំលោកគូខ្ញុំល្បីដែរតែគាត់ថាវាកែងលោវាបាត់បង់ទៅវិញម្ល៉េះហើយសុំឲ្យលោកគ្រូនឹងឥឡូវមកសុំណែសារិកាមកមេចាប់គ្រូថាសារិកាអស់ពីម្សិលហើយនៅតែខ្លែងស្រាក់មកគូតែមិនអាចចូលទេបើចង់អញ្ចឹងមកគ្រូថាប៉ាកែហ្នឹងខ្លែងស្រាក់មកគូឲ្យគ្រូហ្នឹងក៏ទីទៅគាត់គូយន់អីខ្លែងស្រាក់អីកំដឹងហ្នឹងហើយតែបីហ្នឹងឯងសគីចងងនៅអញ្ចឹងហាមាត់គ្រូហ្នឹងខំញឹមឆ្មិញតើបែបឲ្យមាត់ខ្ញុំចាអូចាគាត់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 ដល់ដាតមុតឡើងឈាមទៀតហើយចាអូហ្នឹងល្អណាស់ប៉ាកែតែខ្លែងស្រាក់ព្រោះទាំងខ្លែងស្រាក់វាកញ្ញាចឹងដល់មុតដាតមុតណាចាចាអូនេះទៅដល់ពេលនេះហើយខ្ញុំគាត់នេះដាក់ពមាស់ទៅថោអូចុះទ្រាំហ្នឹងហើយចិត្ត2ម៉ោងចាខ្លែងស្រាក់មកគុំដឹងនៅតណាក់ខ្លះបិទមាត់អត់ហ៊ានឲ្យខ្លែងស្រាក់ហៅចេញហ្នឹងហើយដល់ហើយទៅមកពីផ្ទះលោកគ្រូតាក់សិតមែនណាអូខ្លែងណាឆ្នៃខ្លែងស្រាក់ស្រាក់ទៅមកដល់មុខផ្ទះប្រហែលជា1គីឡូម៉ែត្រមាននាងមួយជិះអាសង់សរោ8ណាសក់ប្រាក់ស្មាវែងហ្មងអូចាំភើញភើញភើញនិយាយពីចមោះស្រួយធម្មជាតិចាហ្នឹងហើយងាកឆ្វាច់មកងាប់អូយសាច់ដូចអានេះណែនិយាយទុំទាវម្ដៅមកចាចាងាកលែនមកញឹមស្ញាញស្ញាញញឹមសាកមើលស្នែខ្លែងស្រាក់សាកសិតមែនអូឃើញទេណាគាត់ញឹមតានាងជើងតាណាហ្នឹងហើយចាំពីញឹមស្ញាញមកតាទៅណាមិនទៅណាស្រាច់តាអញអត់បាញ់អូនទៅចង់ខ្លាចស្នាយខ្លែងស្រាក់ជូតាមអូដល់ខ្ញុំនឹកឃើញទៅឲ្យលោកគ្រូវិញនឹកឃើញថាបានហើយសុកចិត្តនេះបើសិនឲ្យគាត់ទៅដោះវិញ2ម៉ោងទៀតហ្នឹងហើយដោះខ្លែងស្រាក់វិញងាប់ទៅហូតតែប្រពន្ធអត់អីណាឯពុនអត់អីទេខ្ញុំប្រាប់ពុនកុំជេរខ្ញុំដាក់ខ្លែងស្នាយខ្លែងស្រាក់បើអត់អីដែរគាត់ហ៊ានជេរគាត់ដឹងមុនហ្នឹងខាងមិនមើលឃើញស្អាតទេគាត់ហ៊ានជេរអត់មាននេះហ្នឹងហើយឥឡូវអញ្ចឹងហើយអញ្ចឹងបងតែយើងជួបគ្នាប្រមាណហ្នឹងដឹងបែបល្មមហ្មងទេអីឯងគេល្មមណែល្មមហ្មងដល់នេះពួកយើងនៅជួបគ្នាលើកក្រោយទៀតនោះស្អីបងឯងមកជួបខ្ញុំទៀតហ្នឹងហើយអូជួបញឹកពេកធុញហ៎ពុកធុញយើងជួបញឹកទៅយូរទៅដឹងចិត្តដឹងផ្លើមគ្នាដឹងកម្លាំងគ្នាវាល្អទៅវិញដឹងកម្លាំងអីបាទកម្លាំងអីកម្លាំងកម្លាំងជ្រៀងអូអញ្ចឹងហ៎ហ្នឹងហើយហ្នឹងហើយទៅកាត់ផ្នែកចេញហ៎កាត់ទៅអីចាយកជ្រៀងយកជាប់កៅបិទពីលើមកឲ្យឃើញផ្នែកធំតិចដូចវាមិនធំជាងគ្នាផងអញ្ចឹងយើងជួបគ្នាប៉ុណ្ណឹងចឹងណាបងណាចាំនាទីក្រោយយើងជួបគ្នាម្ដងទៀតអញ្ចឹងណាចាបាទតែមុននឹងឃ្លាតនេះអើតែចេះខ្ញុំមេញមេញមេញឥឡូវហ្នឹងល្អចាំជួបគ្នាក្រោយនឹងនិយាយពីរឿងកូនក្មេងចាចាហ្នឹងហើយហើយតែទោះចាស់ឥឡូវមិនដូចចាស់ពីដើមទេណាចាស់ពីដើមហ្មិច
ចាំពីដើមងាប់អស់ហើយចាចាចាបងនិយាយទៅក្មេងឥឡូវអត់ដូចក្មេងពីដើមចុះខ្វាយពីដើមម៉េចមានដើមចាស់អស់ហើយចាំពីឥឡូវទៅក្មេងលោកប្រមាញ់មកនិយាយកាច់គ្នាទាំងស្រុងអស់ហ្នឹងនិយាយត្រង់អស់ប៉ុណ្ណឹងហើយបើថាមិនយល់ទៀតស្រាច់ជាងលោកខ្ញុំចូលចិត្តដូចថាណែនាំគេជាពិសេសណែនាំក្មេងចាហ្នឹងហើយក្មេងដូចជាខ្ញុំពីលើកមុននោះនិយាយពីកំណាពូជខ្លៅមិនសូវប្រាជ្ញពូជកងកាចមិនសូវស្លូតពូជត្រង់រហូតពូជផោពូជមិនផុតផាវឪពុកម្ដាយស្លូតត្រង់ចិត្តមិនចង់ឲ្យកូនខ្លៅណាជាវាស្ដីបដៅនឹងឲ្យកូនចៅបានចេះដឹងឪពុកគ្មានតម្រេះឃើញកូនចេះមិនដែលខឹងទេឃើញកូនខំប្រឹងនឹងឪពុកដឹងតែងព្រេកអរដាស់ត្រឿមក្រៅរំលឹកយប់ល្ងាចព្រឹកខ្លាចតែកូនក្រចង់តែឲ្យកូនល្អលោមង្វឲ្យកូនខំតែកូនខូចទៅវាបំពេញទុកមិនដែលឪពុកព្រួយបារម្ភកូនឆ្លូតដឹងគួសមឪពុកកុំកើងគេឈ្មោះឪពុកម្ដាយខ្សត់ខ្សោយកុំមិនដៅឲ្យអាប់យួខំរៀនឲ្យបានខ្ពស់រក្សាឈ្មោះយប់មេបាចាអើយល្អណាស់នឹងខ្ញុំនៅសហរដ្ឋអាមេរិកនោះចាចាបាទបាយសវកំណាបទៅណោះមានកំណាបហ្នឹងគឺថាដើម្បីចំណាញ់សង្គមជាពិសេសគឺថាឃើញក្មេងហ្នឹងណាឪពុកម្ដាយគ្រប់ឪពុកម្ដាយពិបាកខែរសាពិបាកណែនាំណាស់ចាដល់ប្រទេសវាជឿនលឿនទៅវាចេះតែហូរហៀតាមម្ដែងនៃវប្បធម៌ប្រទេសគេចិត្តខាងឬក៏អ្នកដែលគេហៅបំពល់សង្គមហ្នឹងណាចាចាហើយវាចេះតែពពាក់ពពូនវាចេះតែនាំគ្រឿងញៀនឆ្នាំដែលធ្វើឲ្យក្មេងហ្នឹងវាខូចគុណបាលកាលណាប្រព្រឹត្តយូរទៅណាយើងរៀនអត់កើតហើយវាអាចឈួតតែម្ដងដាច់ខ្សែគុណបាលអស់ហើយចាព្រោះតែអញ្ចឹងហើយបានរដ្ឋាភិបាលគេកំពុងតែរំបាត់ហ្នឹងហើយរឿងញៀននឹងឲ្យអស់អញ្ចឹងឯងបងរូបបងក៏ដូចជារូបអូនបងគ្នាទេហេតុអីទៅដើមទ្រូងខុសគ្នាអ្ហ៎មិនបានដើមទ្រូងខុសគ្នាហ្នឹងហើយរូបវាដូចគ្នាតែដើមទ្រូងខុសគ្នាអូណៃចាំដឹងហ្នឹងពីកាលពី79ចៃ79មែនចាំ9មានណែក្មេងកូនទាហានណាមិនធ្វើទាហានវាកូនរបស់ណែទាហានចាអុយគេប្រជុំគ្នាចាហើយដល់ពេលនេះណែគេថាមើលបងក្មេងគេកើតសាលារៀនមួយណាបងក្មេងណាប្រធានកណែកូនប្រធានកមកជួប្រធានកកាលហ្នឹងគេមានតនសាក់មួយសាក់ពីរទេគឺមានប្រធានតប្រធានខប្រធានកោងអីចឹងងចអស់ត្រឹមចហើយអប្រធានកមួយក្រុមអណាកូនប្រធានខគេទៅមួយក្រុមអកូនណែប្រធានកមួយក្រុមមួយក្រុមជួមួយជួណាដល់ពេលនេះហើយមានអប្រធានងខាងងណាហ្នឹងហើយណាដូចតែហ្នឹងចូលរកបងពលគេធ្វើម៉េចមកជួដែរចាំដល់ពេលនេះមានអរខាងប្រធានចនឹងធំអស់ជាងគេប្រធានចមានដំណាក់ឯងព្រោះប្រធានចមានមួយបានកូនមួយឆមួយមួយគេចេញសិតតាមពួយមកលោតផ្លែតអត់ទេអត់ទាន់អស់ទេនៅខ្ញុំមួយចាញ់កូនប្រធានកប្រធានខអត់ទេខ្ញុំធំជាងគេខ្ញុំកូនប្រធានឡចៃមានឡឯណាអត់ទេឪពួកវានឹងសតោជាងឪខ្ញុំទាំងអស់ខ្ញុំប្រធានឡឪវាងាប់ទៅយកដុតឡឪខ្ញុំទាំងអស់ហើយចាំទៅវិញវាមានតែគេចោលវាឡចោលឆ្ងល់ដល់បងខ្ញុំឆ្ងល់ដល់ខ្មោចឆ្កែស្លាប់ទៅគេដើរធ្វើបុណ្យនេះគេស្រឡាញ់ឆ្កែគេធ្វើបន់មានចុះខ្សែតាគេធ្វើបន់ហ្នឹងហើយឆ្កែគូអីគេស្មោតអត់ដែរគេស្មោតអត់គេស្មោតតែខ្ញុំអត់ចេះស្មោតស្មោតធ្វើម៉េចទៅអត់ចេះទេអូចេះណាអត់ទេតែណាទៅស្មោតឆ្កែទៀតហ្នឹងដល់ចូលទៅណាមនុស្សផងចាំមកពូបាត់ឥឡូវបងឯងគេទាន់សម័យស្អីក៏ឌីជេដែរណាខ្ញុំមិញបងណែគេធ្វើអញ្ចឹងហើយ DJ គេច្រៀងតាមតើមកតា DJ ស្អីក៏ DJ ស្អីក៏ DJ ណា DJ ឥឡូវស្អី DJ ខ្លះហា DJ ឥឡូវនេះស្អីកប់ហៅតាឯងក៏ DJ ស្អីទៀតតាពាងពីយសាប់គ្រប់តិចទៀតខោនរបស់ DJ អត់ស្អី DJ ទេហាចាំមើលតិចទៀតទៅហើយចែមិនដែលមានទេគេខោនរបស់ DJ បែកកើតច្រៀងមើលថ្លៃអើយថ្លៃថ្លាមអូបាត់ឡើងទ
្លាយមិនក៏មិនចំស៊ីសួតបានបាយទៅទិញឲ្យអីមិនក៏មិនស៊ីពមៀនពមៀនអីទៅពមៀនពមៀនអាណាគេជេរចឹងទៅហើយចាប់ចាប់ណាអាស្អីក៏ឌីជេស្អីក៏ឌីជេស្មោតក៏ឌីជេស្មោតក៏ឌីជេអាំងចាំងអើយទុកខាំងអើយទុកងាយទុកខ្លាំងពុនប្រមាណបានព្រមទុកមិនកូនចាយអស់ណាយូរនោះឌីជេឌីជេអស់ហើយតែកុំឆ្លើយថាចាប៉ៃឌីជេទៀតណាចាប៉ៃក៏ឌីជេដែរចាប៉ៃឌីជេមិនកើតណាឌីជេមិនចាប៉ៃឌីជេឌីជេមិនដូចចាប៉ៃតាមខាងដៃតិចទៀតគេដាក់ឌីជេឌីជេមិនដឹងផ្លែងពីនាងច័ន្ទមុផាកើតមកពីផ្កាល្អព្រមតូចមិនតូចធំមិនធំរៀងបែបល្មមទៅសៃទៅសូងលោងទៅគៀកក៏ចប់កសស្មើក៏ចប់ភ្លៀកចកេះរៀងរាវគៀវបន្តិចមើលកលៈអាសាច់ឲ្យមកជុំគុណមើលគុលកដូចគេកលាំងសង់កាញ់រួចគៀដៃបបោមាត់ក៏ហោមទុំសដានមូខ្លាំប៉ាន់ចង់ចបៃសៃអើយអើយសៃណាធ្វើអីអូនធំពោះបាទពូហើយមិនកុំដុតលើងអាចាំទៅណាស់នេះទៅបៃឌីជេអេគាត់ទៅបៃឌីជេដែរយ៉ាប់ណាតើឥឡូវខ្ញុំទៅបៃឌីជេកើតឥឡូវខ្ញុំចង់សួរអញ្ចឹងវិញណាខ្ញុំចង់សួរថានេះណែផលិតកម្មអីបងអឺផលិតកម្ម SM SM នោះដូចលឺសោថាមានអ្នកចម្រៀងល្បីល្បីច្រើនណាស់ណាដូចជានារីខ្លះបងណៃវណេតណៃវណេតអឺមេងកៅពេជ្រចម្ការនោះសិប្រចាំផលិតកម្មណាចាំតែផលិតកម្មឲ្យពីណាទៀតណាឈ្មោះឈ្មោះផលិតកម្មអីគេមានឈ្មោះថ្មីថ្មីទៀតឈ្មោះថ្មីថ្មីទៀតឈ្មោះសេនរានុតសេនរានុតបាទកៅច័ន្ទសំភ័រកៅច័ន្ទសំភ័រណាទៀងមុំសុធារីឈឿនឥដាំឈឿនឥដាំបាទឈឿនឥដាំមកដូចខ្ញុំហ្នឹងហើយខ្ញុំចេះស្អីទៀតបាទឆាយកសលឆាយកសលនួនសេរីហៅអូនយ៉ោឲ្យមួយទៀតអីចេះយើងលេងនឹងមិនលេងផលិតកម្មហ្នឹងហេផលិតកម្មតើយើងមិនប្រចាំណាយើងមានកិត្តិយសហើយបានយើងបានមកឥឡូវយើងជួបគ្នាខ្ញុំចង់បង្ហាញជីវិតបុរាណមួយខ្ញុំបាត់អីឥឡូវត្រាំហាឥឡូវត្រាំមកលោកត្រាំហ៎យ៉ាយ៉ាYeah. What is your name? What is your name? Oh, my name Nuon Series. What is your name? My name Jay Verma. My name Jay Verma. Okay. Yeah. Là ngài. Ồ, chơi ông lê chở nữa nè. Lọ trang. Lê chạy cho bạn. Quả môn nữa không? Quả môn chạm môn sẽ cho bạn. Thank you.
្មោតក៏ចេះបញ្ចូលរូបក៏ចេះអត់ទេខ្ញុំបញ្ចូលរូបចេះដែរចេះហ៎តែមិនបញ្ចូលទាំងអស់អូចេះហ៎មកចេះចូលអត់ចេះចូលអត់បងឯងកែចូលហ្នឹងហើយចេះឥឡូវខ្ញុំជៀសបងប្អូនឥស្លាមមួយឲ្យបងឯងចូលចូលបានអត់អត់ទេអត់ចូលទេអត់ចូលទេហ្នឹងហើយហើយលោកបងឯងមកកែខាងចូលបាត់ចូលឥឡូវចេះទៅណាកុំមកចេះទៅកុំមកប៉ះកុំមកប៉ះស្អប់បានកុំមកប៉ះគេខ្ញុំមិនឲ្យប៉ះអឺអេកាចភ្លាមនោះវិញកាចចឹងហ៎ណែមិនថ្ងៃមុនខ្ញុំទៅជួបជួបណាគេណែពេញហ្នឹងពេញហ៎ម្ល៉េះឯងអ្នកបើកឡានបើកឡានហ៎ចាប់បើកមកបើកគេស្ទឹមទិញឡានថ្មីហ្នឹងឯងចាប់មកលេងឃើញសញ្ញោឆ្វេងផ្លែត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 3 4ប្រឡោះអុយម៉ូតូអាខាងឆ្វេងនេះឈប់អស់លីងហ្នឹងឈប់អស់ទៅសញ្ញោឆ្វេងផ្លែតផ្លែតផ្លែតចាប់បត់ស្ដាំបត់ស្ដាំសញ្ញោឆ្វេងទៅបត់ស្ដាំបុកម៉ូតូមួយប្រាវអាអ្នកម៉ូតូងើបផ្លែតវាឃើញណាពូពូឯងសញ្ញោឆ្វេងប្រហែលជា50ម៉ែត្រអុយមិនបានមកបត់ស្ដាំបុកម៉ូតូខ្ញុំវិញហ្នឹងហើយអុយអ្នកឡានគេចុះមកអូអូនណាសុំទោសណាបងមើលសញ្ញោឆ្វេងហ្នឹងបងអ្នកបដាល់វាធ្លាប់តែចលោដៃឆ្វេងចឹងដើរដៃស្ដាំមកបដាយវិញនេះគេធ្លាប់គេនោះចាដោយហួរពីហ្នឹងរឿងដៃទៀតណានាងមួយគេធាក់កង់មកធាក់កង់លើកដៃហ្នឹងលើកដៃស្អាអ្នកដែលទីហ្នឹងនៅខាងផ្លូវហ្នឹងគេអូបែរចង់បត់ហើយនិយាយពីម៉ូតូដុបអីហ្នឹងឈប់អស់នៅទៅមកប្រឡោះអត់បត់នៅលើមកប្រឡោះទៀតអត់បត់លើកទៀតមកប្រឡោះទៀតអត់បត់គេទៅស្ដីឲ្យណាលើកដៃ3 4ប្រឡោះឲ្យនាងបត់ណែងប្រឡោះណាហ្នឹងអត់ទេខ្ញុំមានបត់ណាខ្ញុំលើកដៃខ្ញុំទៅមកពីធ្វើកញ្ចក់ខ្ញុំណាកញ្ចក់បាត់ហាកញ្ចក់គេស្ទះម៉ូតូអស់មកហើយអស់លើនាងហ្នឹងបាត់ហាកញ្ចក់ចាំបាយលើកដៃចាំគេអើចាំលើកដៃឲ្យវាត្រូវខ្យល់ហ៎អេកុំឲ្យវាដាបអញ្ចឹងហ៎ហ្នឹងហើយហ្នឹងហើយអត់ណាលោកអើយលោកអូញ័របេះដូងអស់ហើយបងឯងឃើញខ្ញុំកាន់អញ្ចឹងមានចិត្តមិនដែរបងដូចអត់អត់មានសេវាអីមកកាន់យាសេវាក៏ដែរយើងជគូជំនាញជាមួយគ្នាអីគូអីតែឥឡូវហ្នឹងយើងច្រៀងចបៃមើលមិនថាម៉េចចបៃមិនហ្នឹងចបៃជេចបៃឌីជេខ្ញុំក៏ចេះជេណាកុលត្រៃកុលយើងកុលព្រីងកុលត្រៃកុលយើងកុលព្រីងកុលត្រៃកុលយើងក៏ញ៉ាំរឹកខ្សែសិនមកដែរអញ្ចឹងក៏មើលមុខអូនដែរឲ្យមកឆោកន្លែងនេះហេអត់ប៉ៃនឹងស្រុចទឹកហើយនឹងអញ្ចឹងទៀតមកទៅនេះមកនេះតែសារអូឡាងផាល់ហត់ទៅវិញកំឡាំងតាមទៅទុយឯសោះវាគេមានឬអត់អូបងខ្ញុំសួរមួយជួយខ្ញុំសួរថាមនុស្សយើងអបមាថាគ្នានឹងដូចថាកងារចេញណាចង់ទៅទិញកងដៃទៅទិញខោអាវអីស្លៀកពាក់ទៅមិនទិញកងដៃធ្វើអញ្ចឹងទៅមិនគេឲ្យកងដៃមកខ្ញុំឃើញទៅធ្វើយ៉ាងណាទិញកងដៃធ្វើអញ្ចឹងតោះឡើងខ្ញុំសួរវិញសួរអីមនុស្សល្ងឹតភ្នែកចង់ទៅទិញផ្លាត់ធ្វើម៉េចខ្ញុំឃើញតែឈួនក៏ល្ងឹតហើយក៏ទិញផ្លាត់ក៏ឃើញដែរអញ្ចឹងគេឲ្យផ្លាត់ដែរអត់ទេនិយាយបានតែចាំបាច់ធ្វើអញ្ចឹងអីចាយឲ្យផ្លាត់មួយមកអាឡែកជួសសួរមួយទៀតបើសិនជាចង់ហូបនៅបញ្ចុកចង់អីធ្វើម៉េចខ្ញុំនឹកកោណាបងនឹងចុកធ្វើកាយការកាយការម៉េចចាំចង់ផឹកស្រាផឹកអីគេមានច្រើនមុខចឹងដែរចង្អុលវិញហ្នឹងមាននឹកកោចង់ផឹក A B C អើធ្វើម៉េចគេដាក់ស្រាបៀងកោឲ្យមកវាបាក់ដៃអ្នកឡង់សេហ៎ហ៎ស្អីផឹកអានឹកផឹកអូគេចង្អុលនេះហ៎អូគេសួរពីអីហ៎អានឹកស្អីអាគេធ្វើមួយមួយអត់តាមអឺអឺអឺនេះនៅថាអូអាប៊ឹមនេះស្អីមេហើយដល់អាចុងក្រោយតែចង្អុលទៅពុតគេហាពេអាហ្នឹងយកដល់ពេគេនឹកគេអូបែប A B C គេយកមកកំប៉ុងមកឲ្យផាត់ដល់ផាត់អស់យ៉ាងគេណាអើអើបឹមប្រងចង្អុលគេរត់បានតែតាមមុនដបគេអត់ដឹងខ្លួនដល់គេដឹងអាណាគេឲ្យចង្អុលគេម្ដងតែគេទៅឈរចង្អុលគេចង្អុលឯងបានតែមកកំប៉ុងផឹកបានតែកំប៉ុងហ្នឹងអាណាគ្នាណា
គេចឹងបានតាមមនុស្សកាលណាអន់អីមួយគេបកកែខាងអីមួយទៀតហើយចាបកកែខាងអីបាទអានោះបកកែខាងធ្វើកាយវិការឲ្យគេយល់ហ្នឹងអូចាចាព្រោះតែទោះបីឥឡូវហ្នឹងនៅស្រុកនោះគេមានសាលាបង្រៀនមនុស្សក៏ហ្នឹងហើយណារៀនចេះសរសេរចេះអីញៀនចេះមើលអញ្ចឹងបាននៅទូទួគេគេមានអាពេលអាព័ត៌មានអញ្ចឹងគេនិយាយផងហើយគេមានធ្វើកាយវិការសម្រាប់មនុស្សក៏ទៀតចាឥឡូវបងឯងជិះវិ្វ័យអញ្ចឹងបាទជិះវិ្វ័យហ្នឹងហើយខ្ញុំដេញហើយជិះវិ្វ័យហ្នឹងហើយគួរត្រាញ់គួរយើងគួរទីមកជិះពេកទៅនិយាយមួយមកពីជើងម្នាងឯងមីកតោរងគាត់ត្រូវគាត់រៀងគាត់ត្រូវណាដៃកែដៃណាដៃកែដៃនេះដៃហ្នឹងមិនត្រូវស្នោវាព្រីងគាត់យើងគាត់ព្រីងគាត់យើងដល់ណាអីស្លឹកងាក៏ព្រីងនេះម៉ែក៏ព្រីងដើមវាក៏ព្រីងត្រួយវាក៏ព្រីងសបកវាក៏ព្រីងព្រីងក៏ព្រីងព្រីងនិយាយវិជ្ជាមួយមកបញ្ជើងម្នាងងាឈ្មោះវាមីកតោរយថាតោរក៏តោរវិញគាត់នឹងពេលគូដូចគេអោកថាកូនលងជាង20អូយ៉ាងអើយអើយ៉ាបាក់លៀឡាំងសតេមេចៃអត់មានអនាម័យទេវើយយ៉ាងអើយ៉ាស្អីក៏បែកគូដៃធំម៉ងម៉ងអើយគូយ៉ាងគូព្រីងគូយ៉ាងគូព្រីងគេថាបងប្អូនណៃក៏លេងកទុយលេងមកកលេងពេកវាចាញ់អស់ស្រ័យគូក៏បីហើយប្រពន្ធចាក់សាប្តីចាស់20យកសាប់ឃើញអីវ៉ាន់ប្តីចាស់សរោ7អើយសរោដាក់គូចាក់ឈួនអើយឈួនទៅចេះទីចេះណៃបានអ្នកចៃក៏ DJ ដែរដល់ហើយឥឡូវងាយជិះទៅបាទជិះ DJ ដល់ខ្ញុំខ្ញុំហ្នឹងបាយជិះជិះអីទេបើយកចៃ DJ ទៀតអស់ហ្នឹងអញ្ចឹងហ៎ជិះលេងហ្នឹងធ្វើលេងហ្នឹងអញថតតា DJ ឆ្នាំនេះឆ្នាំក្រោយចេញឌីអីឌីអីឌីបចោបានអញ្ចឹងនេតិខ្ញុំបាទសូមលាអើយហើយចង់អីបងណាកន្លែងណាមិនអោអីកាត់អីអីយ៉ាងណាបាទណាយើងខ្ញុំមកបាទអូខេបាទអរគុណអរគុណបាទអរគុណបាទអរគុណនាងនាងណាមួយមួយបោះបោះអីហ្នឹងណាអរគុណអរគុណបានចូលណាណាបាទ